រានពោញោមរានពោញោមគ្រប់គ្នាដែលកំពុងចូលរួមមើលមាសការលោកចាស់ផងដែលកំពុងចូលរួមមើលដែរសុខសប្បាយអត់ទៀតញោមសុខសប្បាយទេនៅក្នុងយប់នេះអាត្មាធ្វើការឡាយខ្ញុំគណនាធ្វើការឡាយបកស្រាយសំណួរញោមសួរពីយប់មិញយប់មិញឡាយម្ដងញោមមិញនឹងមានញោមសួរមិនទាន់បានឆ្លើយអស់ថ្ងៃនេះចង់ធ្វើការឆ្លើយបន្ថែមហើយនឹងបើកឲ្យមានការសាកសួរពីអ្នកចូលមើលញោមអាចសួរនាំបានពីម្សិលមិញហ្នឹងមានញោមគាត់សួរគាត់លើកជាសំណួរតាមឆាតហើយគាត់ក៏មិនសួរគាត់ថានៅក្នុងតកោខ្លះហ្នឹងមានកូនដែលមានឧបនិស្ស័យក្នុងការយល់ធម៌ដល់ពេលលើផ្ទុយទៅវិញឪពុកម្ដាយហ្នឹងអ្នកបកកើតគេមកហ្នឹងពិបាកនិយាយគ្នានិយាយពីខុសពីត្រូវអត់កើតដាក់ជាមួយគាត់អត់បានទេប៉ុន្តែពេលមកកូនកូនវាទៅជាអញ្ញៃនេះស្ដាប់បានមានហេតុមានផលមានឧបនិស្ស័យរហូតដល់ស្ដាប់ធម៌ពុទ្ធយល់ដល់ពេលមកពីដល់ពេលមកមកមើលពុកម្ដាយវិញងឹតឈឹងហ្មងមិនមែនថាគេមិនបានណែនាំគេប្រាប់គេណែនាំគេពយល់ដែរប៉ុន្តែវាទៅមិនរួចហ្មងដល់ពេលតកោខ្លះទៀតពុកម្ដាយនេះជាអ្នកមានឧបនិស្ស័យស្ដាប់ធម៌យល់ដល់ពេលទៅកូនកូនវិញកើតចេញពីឈាមពុកម្ដាយនោះរោគញ៉ៃនេះស្ដាប់បាទហើយសួរថាមានអីជាហេតុបើជួនទាំងពីរខាងហ្នឹងមិនដូចគ្នាសោះនេះមិនពុំមកកើតជាមួយគ្នាបានណាបាទដូចក្នុងវេរៀនរបស់ព្រះកន្លែងមួយព្រះអង្គនិយាយអំពីសត្វទាំងឡាយរត់រោគគ្នាអាស្រ័យធៀបនៅក្នុងបសោតមួយហ្នឹងព្រះអង្គបានរៀបរាប់ពណ៌នាប្រាប់ពិខុពូកានងនៅក្នុងពេលយប់នៅក្នុងពេលយប់មួយនោះពិខុមកជុំគ្នាដល់ពេលពិខុមកជុំគ្នាលោកចាត់គេជាក្រុមជាក្រុមលោកទៅក្រុមក្រុមអញ្ចឹងណាដល់ពេលទៅក្រុមក្រុមពេលនោះព្រះអង្គហៅពិខុដែលនៅក្បែរព្រះអង្គមកចង្អុលប្រាប់ព្រះអង្គប្រាប់ថាអ្នកទាំងឡាយឃើញអត់ទូពិខុមកក្រុមដែរទៅក្បែរព្រះសារីបុត្រនោះលោកទាំងអស់នោះសុទ្ធតែជាអ្នកបកាយខាងធម្មទេសនាសត្វតាជាអ្នកមានប្រាជ្ញាច្រើនទាំងអស់ហើយលោកទៅជុំគ្នាជាមួយភាសារិបុត្រដែលភាសារិបុត្រនឹងជាកម្ពូលអ្នកមានប្រាជ្ញាច្រើនជាងគេបន្ទាប់ពីព្រះពីវិខោទាំងឡាយលោកឆ្លើយថាឃើញដែរបងនឹងមកក្រុមទៅណាដល់ពេលព្រះអង្គចង្អុលទៅមកក្រុមទៀតមានវិខោមកក្រុមលោកទៅជុំគ្នាជាមួយព្រះមហាកស្សបៈដល់ពេលព្រះមហាកស្សបៈនឹងលោកជាអីពីខោរូបហ្នឹងលោកជាអ្នកសន្តោសអ្នកកាន់ខាងទុដងអ្នកដកខាត់កិលេសអ្នកប្រាថ្នាតិចជាងគេជាងឯងដល់ពេលមានវិខោមកក្រុមហ្នឹងរត់ទៅរកលោកមកជុំគ្នារត់ទៅរកលោកដែរព្រះអង្គក៏ចង្អុលប្រាប់ថាឃើញអត់នោះគូឃើញវិខោមកក្រុមទៅជុំគ្នាដល់ពេលព្រះអង្គចង្អុលទៅមកក្រុមទៀតវិខោមកក្រុមលោករត់ទៅរកព្រះអណ្ណហើយព្រះអណ្ណលោកជាស្អីព្រះអណ្ណនោះគឺជាភូកសោតអ្នកបកការហាងចាំព្រះអណ្ណលោកនៅគិព្រះជាងគេពីដើមឡើយលោកមិនមែនជាឧបត្ថម្ភព្រះទេ
លោកជាភិក្ខុធម្មតាដែលបួសហើយគ្មានភារៈអីច្រើនប៉ុន្តែពេលខាងក្រោយមកលោកសុំដាក់កាយដាក់ចិត្តដើម្បីតាមរើព្រះអង្គប៉ុន្តែលោកមានខស្នើរបស់លោកណាថាខ្ញុំកណាបំរើព្រះអង្គហ្នឹងសូមព្រះអង្គហ្នឹងប្រទានពរពេលណាដែលទៅសំដែងធម៌កន្លែងណាកន្លែងណាហ្នឹងយកខ្ញុំកណាទៅផងសុំរឿងប៉ុណ្្នឹងដល់ពេលមួយទៀតសុំថាប្រសិនបើថ្ងៃណាដែលខ្ញុំកណាបានតបបានទៅជាប់តាមព្រះអង្គទៅសំដែងធម៌តាមជួនបត់តាមក្រងនេះទេពេលដែលព្រះអង្គត្រឡប់មកវិញសូមបើកាសប្រទានធម្មទេសនាហ្នឹងសារថ្មីឲ្យខ្ញុំកណាដឹងផងចាប់ពីថ្ងៃហ្នឹងទៅព្រះអរណនក៏តាមប្រើព្រះមកលោកគេហៅថាឧបដ្ឋៈភាសាបាលីឧបដ្ឋៈអ្នកបម្រើព្រះអរណនលោកបកាយចាំធម្មទេសនា 84,000 ធម្មខណ្ឌ80,000 ធម្មខណ្ឌ 82,000 ធម្មខណ្ឌហ្នឹងលោករៀនអំពីពុទ្ធដល់ពេលចង់និយាយថា 84,000 ធម្មខណ្ឌ 82,000 លោករៀនពីភិក្ខុអំពីពុទ្ធដល់ពេល 2,000 ទៀតលោករៀនអំពីភិក្ខុផងគ្នាចន្លោះតា 2,000 ធម្មខណ្ឌទេដែលព្រះអរណនបានជួបព្រះព្រះថាលោករវល់លោកអីចឹងទៅព្រះអង្គទៅកន្លែងណាឆ្ងាយឆ្ងាយទៅបាននៅជាមួយលោកទៅលោកក៏ស្ដាប់តអំពីវិខោផងគ្នាប៉ុន្តែក្រៅពីនោះគឺទទួលពីព្រះទាំងអស់84,000ធម្មខណ្ឌមកដល់សប្ដាហ៍ថ្ងៃនេះគេចាត់ជាគម្ពីរបត្រៃបេដកហ្នឹងខ្ញុំកាលប្រហែលជា60ឆ្នាំមុនហ្នឹងខ្មែរយើងធ្វើការសង្គីជនានៅជាមួយប្រទេសភូមាមានដាច់ប្រសងរាជជនណាត់ចូលរួមចាត់ទុកថាជាសម័យរុងរឿងពាក់កណ្ដាលសាសនាព្រោះយើងបន្ទាប់អំពីពុទ្ធសាសនាចូលស្រុកខ្មែរមកវាដូចថារកប្រកបប្រជាមឃើញដូច7ពេកហ្នឹងភ្លឺបាត់ភ្លឺបាត់ដល់ពេលចាត់ទុកថារុងរឿងជាងគេក្នុងប្រទេសខ្មែរយើងហ្នឹងនៅក្នុងសម័យអំណាចជនណាត់ព្រោះសម័យនោះមានលោកអ្នកចេះដឹងច្រើនបួសយូរយូរបួសមិនសឹកសត្តធេរៈចាស់ចាស់ឲ្យលោកបកែខាងបលីធម៌វិន័យចុះនាំនេះសង្គីជនាមកកើតអត់តាន់ទេញោមហើយជាកើតអត់តាន់ណាញោមថាកើតអត់តាន់លោកធ្វើការសង្គីជនានៅភូមិមាននឹងផងឲ្យបកប្រែគម្ពីរបត្រៃវេដកចេញជាខ្មែរផងញោមស្គាល់បត្រៃវេដកអត់ញោមហើយញោមផ្លែអ្នកស្ដាប់ធម៌ថាមើលតែស្គាល់បត្រៃវេដកតិចដឹងតែស្ដាប់ឮគេនិយាយតែនេះមួយម៉ាត់ទៅនោះម៉ាត់ជាអថាតាមគេនឹងព្រះឋានចេះព្រះឋានចុះបានដែរតែមើលគម្ពីរព្រះបានម្ដងតែសោះមិនដឹងជា3ដងរឿងនឹងមិនផងដូចកូនហ្នឹងកណាមស្គាល់ទេ3ដងគាត់ទេញោម3ដងបើញោមឆ្លៀតបន្តិចញោមទៅវត្តអូវត្តណាក៏មានដែរស្រុកខ្មែរយើងវត្តណាក៏មានដែរញោមអាត្មាហ៊ានថាអញ្ចឹងស្រុកខ្មែរយើងវត្តណាក៏មាន3ដងដែរហើយលោកមិនមើលទេលោកមិនមើលទាំងអស់ទេញោមទៅនេអញ្ចឹងនៅក្បែរវត្តចូលទៅខ្ចីលោកមើលទៅ110ក្បាលឯនោះយកអាណាដែលលោកមិនមើលទៅយកអាចន់មួយលោកបាក់បច្ចេកនេះទៅយកអាក្បាលណាដែលលោកមិនតែមើលយកវាមកអង្គុយមើលទៅមួយថ្ងៃបានអាសោតពីសោតអីយ៉ាងដែរបើមិនបានទៅយល់ដឹងទេក៏គេហៅថាសាងឧបនិស្ស័យណាងាកមុខទៅរកការសិក្សាមេរៀនរបស់ព្រះបើមិនបានយល់ធោះក្នុងចិត្តឥឡូវទេក្រែងទៅចិត្តណាមួយទៅទាន់ប្រពន្ធអងផ្សេងទៅបានយល់ធោះដែរឧបនិស្ស័យធ្លាប់មើល3ដកនោះសំការរៀនដល់ពេលជួបព្រះទៅពុទ្ធម្ដែងធោះហ្នឹងឯងវាចិត្តតែចណុលស្ដាប់ធ្លាប់មិនសមមកហើយតែបើមិនមានការសន្សំទេខ្ញុំកុំសង្ឃឹមបើទោះបីកើតតន់ព្រះដែរគ្មានប្រយោជន៍ទេ
្វាយញោមសម័យព្រះកាតតព្រះគោក៏ដែរក្បែរវត្តចេតពុនសត្តដេរដ្ឋីទាំងអស់ថ្ងៃថ្ងៃអង្គុយចំណែនតព្រះព្រោះអីក៏មិនរៀនស្អីក៏មិនស្ដាប់ទៅជាចឹកវិញមិនមែនថាកាតតព្រះសំណាងណាញោមយើងចេះគិតហើយយើងសប្ដងថ្ងៃខ្ញុំកណាធ្វើបុណ្យប្រមាណនៃគុណបានកើតតើមិនតាន់ព្រះអង្គស្ដាយអើយស្ដាយយូរយូរមានប្រពុតត្រាស់មកអងហើយឯងកើតមិនតាន់ប៉ុន្តែខ្លះកើតតាន់អត់មានប្រយោជន៍ទេញោមអ្នកកើតតាន់សម័យព្រះមានប្រយោជន៍ទេសំលេងលឺខ្សោយណាស់ទៀតកណាប្រគេនអាល្អទុកឲ្យមិនដឹងយ៉ាងម៉េចទេញោមលឺខ្សោយនេះមកវិថ្មាយាយតិចតាំងញោមស្ដាប់បានញោមតឡើងទៅលេងទូរស័ព្ទមកនិយាយអស់ត្រឹមហ្នឹងហើយពីមុនយាយលើលើខ្ញុំអាទេសនាដបងដបងស្រែកកោកកោកខ្ញុំធ្លាប់ឃើញអ្នកណាធ្លាប់មើលពីដបងដបងនិយាយខ្ទោខ្ទោមកទៅហឹងមកទៅហឹងហ្នឹងឡាយនៅក្នុងបងបងកដាលវាស្រែបងក្រោមដាំជ្រៃបងដល់ពេលមកខាងក្រោយផាយនិយាយមួយឆ្នាំខូចកាពះដល់ពេលខូចកាពះនិយាយស្អកស្អកអញ្ចឹងខ្ញុំនិយាយខ្លាំងអត់បាននិយាយត្រូនត្រូនអញ្ចឹងតោះខ្ញុំជាយាមស្ដាប់បន្តិចជាការសន្សំណាញោមបើញោមសន្សំការមើលមិនមែននិយាយលេងសើចទេណាបើញោមសន្សំការមើលប្រពុតអង្គណាមួយត្រាស់ដឹងទៅព្រះសម្ដែងធោះអាចនឹងមានហេតុអូសទាញញោមនោះឲ្យទៅស្ដាប់ធោះព្រះបានបើបើមិនសន្សំការរៀននេះក៏មិនសង្ឃឹមណាញោមមិនសន្សំការរៀននេះក៏មិនសង្ឃឹមបើទោះជាការតន់ព្រះក៏គ្មានប្រយោជន៍ដែរសម័យមុនការតន់ព្រះក៏គោក៏ដីគ្មានប្រយោជន៍ទេបើទោះស្រាយតាមព្រះទៀតក៏ថាបានបានជាកាសហីដល់ពេលយើងឥឡូវចេះសំសតខ្លួនហ្នឹងកើតមិនតាន់ព្រះអង្គស្ដាយអូយស្ដាយចេះស្ដាយប៉ុន្តែយើងមានសំណាងជាងណាញោមគម្ពីរព្រះត្រៃបិដកជាភាសាខ្មែរយើងមានឲ្យពេញទូគឺថាហែតដាក់វត្តណានៅក្នុងឯងនៅក្នុងឯងញោមពុំទៅភ័យថាលោកមើលអស់នៅក្នុងវត្តណាក៏មានដែរព្រះត្រៃបិដកឧបាសិកាសុកអ៊ីមនិងកូនប្រុសគាត់ឈ្មោះភួយគៀងតាមចាំមកឧបាសិកាសុកអ៊ីមមិនដែលលើឈ្មោះដែរគាត់ជាឧបថាយិកាគាត់ជាអ្នកឧបបច្ច័យ4ធំជាងគេនៅខាងលោកគ្រូសំអន្ធឿនពុទ្ធមណ្ឌលបាសនាធុរៈនៅដងញោមណានៅឧដុង្គនៅវត្តនោះណានាក៏ស្គាល់ដែរបាសកាសុបអ៊ីនគាត់ចំណាយលុយកាក់ច្រើនណាស់រាល់គាត់ថ្ងៃណាឲ្យតែថ្ងៃសិលប្រហែលជាម៉ោង4ហ្នឹងគាត់មកដល់វត្តហើយមកដល់វត្តហ្នឹងហើយគាត់នៅពេញនោះប៉ុន្តែឲ្យតែម៉ោង 7:4 គាត់មកដល់ហើយឡានគាត់មកដល់ហើយចាំបើកទ្វារគាត់ទៅគាត់មកប្រគេនចង្ហាន់លោកអីអញ្ចឹងហើយឡានរបស់គាត់តែងតែដឹកទៅពីវាត្រៃបិដកមកហើយគាត់យកមកនំកល់ទុកនោះមកឡាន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 ឲ្យទៅវត្តណាគេត្រូវការប្រត្រៃបិដកគេទៅស្នើអំពីពុនដុលទៅសូមឈ្មោះចាតិការទៅមានក្តាស់ស្នាមត្រឹមត្រូវទៅទីយកបានហើយវត្តអាត្មាធ្លាប់បានមកចប់ដោយសារសូមបាសកាសុខអ៊ីមទៅយកមកគ្រាន់ថាយើងមានកដាស្នាមត្រឹមត្រូវទៅទៅយកបណ្ដោយគាត់ចិត្តទលាញោមគាត់ធ្វើបុណ្យច្រើនចាត់ទុកថាគាត់មានឧបការៈច្រើនមែនតើបន្ទាប់ពីអ្នកប្រែប្រត្រៃបិដកមកសង្ឃនិយាយបានថាមានតែគាត់បើក្រុមប្រសងគ្រេចហើយនឹងមន្ត្រីរាជការយើងសម័យមុនមានឧបការៈនៅត្រង់ជួយឲ្យប្រែប៉ុន្តែការបោះពុំមិនទលំទលាទេវាខ្សោយលុយនៅពេលមកក្រោយក្រោយគម្ពីរព្រះត្រៃបិដកខ្ញុំចាំមើលបើខ្ញុំជឿអាត្មាខ្ញុំទៅបើកមើលព្រះត្រៃបិដកតាមគាត់ឲ្យទៅបើកមកដល់ឈ្មោះគាត់ហើយភាកច្រើនណាឧបាសកាសុកអ៊ីមនឹងកូនប្រុសគូឈើគៀងឈ្មោះអីទេឈើគៀងគូគាត់ចំណាយលុយអស់មិនក្រោម
មិនតិចមើលដុល្លារទេក្នុងការបោះពុំត្រៃបិដកហើយយកទៅដាក់តាមវត្តខ្ញុំអាចទៅមើលបានតើមើលជាខ្មែរជាខ្មែរមើលតបងពញុលឯងមើលតបងទៅបែអាត្មាហ្នឹងបួសហើយបួសហើយព្រាមមានដាក់អីចុះក្មេងមើលបែត្រៃបិដកមិនយល់ទេណាវាមិនដឹងស្គាល់បត្រៃបិដកនោះស្អីផងបួសហើយព្រាមរៀនតែធោះសូនតិចតួចប៉ុន្តែឃើញតាចាម្នាក់គាត់ចេះតែចាប់បត្រៃបិដកមើលណាគាត់ត្រូវជាអ៊ំអាត្មាគាត់ជាអាចារ្យដែលពេលគឺទៅវត្តបន្ទាប់ពីលោកឲ្យសិលហើយហូបបាយហូបអីហើយនោះគាត់អត់ទៅផ្ទះទេសិល8នោះគាត់ទៅពីព្រឹកនោះគាត់ទីបត្រៃវាដកមកគាត់ក្រាបលូននោះហើយគាត់មើលគាត់កតហើយគាត់ជក់មាត់ខ្លួនគាត់នេះថាមើលតែឯងគាត់ឆ្ងាញ់គាត់ចឹងគាត់លាន់មាត់ហើយយីចេះចុកចេះចុកហើយអាត្មាវាឆ្ងល់ថាប្រហែលជាមានរឿងអីល្អក្នុងវងហើយតែមើលនោះខ្លួនឯងឃើញគាត់មើលគាត់ឃើញគាត់មើលរជក់នោះចេះឆ្ងល់ថាជាមានរឿងល្អហើយតែមើលគាត់ថាទៅមើលគេទាំងគេលោកបានរឿងល្អចង់ដឹងថារឿងស្អីបានគាត់ទៅជក់ជក់ចឹងដល់ពេលទៅមើលឃើញយល់ណាខ្ញុំបើកណាក៏មិនយល់បើកណាក៏មិនយល់ហើយចេះឆ្ងល់គាត់មើលមិនក៏ជក់ឲ្យគាត់មិនក៏ឆ្ងាញ់ឯងមើលក៏ដឹងអីសោះចឹងបើណាចេះធ្វើទុកចាំថាមកពីខ្លួនឯងវាមិនទាន់យល់ទេដឹងអានទាំងមិនយល់ហ្នឹងសិនណាចឹងហ្នឹងអានទៅដដែស្អីទៀតមើលមិនយល់សោះអស់ពេលអញ្ចឹងទៅខ្ចីអាសភើគាត់អាគាត់គាត់សង្ខេបសង្ខេបរួចហើយនឹកថាបើគាត់មើលបានច្រើនហើយគាត់សង្ខេបពីកូនទៅផ្អែងយកបើគាត់មកចឡងហ្មងទៅឆាប់ហើយលោកបានខ្លឹមស្អីយកបើគាត់មកអង្គុយចឡងគប់យល់ទៀតប៉ះណាចេះតែមើលទៅធ្វើຕົកចិត្តតែខ្លួនឯងវាមិនទាន់យល់ឫសាមើលតិចគិតអញ្ចឹងណាដល់ពេលមើលយូរទៅវាមិនយ៉ាងណាណាខ្ញុំវាមិនមែនដូចដើមណាការមើលទៅព្រៅវាចាប់ដើមយល់ទៅហើយគាត់ចេះតែមានអារម្មណ៍ឆ្ងាញ់ដូចគាត់យ៉ាងណែមកចេះតែមើលរហូតថ្ងៃណាក៏មើលថ្ងៃណាមើលជួនកាលមួយថ្ងៃមើលមួយក្បាលមួយថ្ងៃមួយក្បាលមានធ្វើអីទេមួយថ្ងៃនោះបោះហើយឲ្យទៅទៅណេមើលនោះគួយមើលដេកដឹងខ្លួនឡើងមើលដេកដឹងខ្លួនឡើងមើលមួយថ្ងៃមួយក្បាលមួយថ្ងៃមួយក្បាលថែមមួយទៀតក៏មានដែរពាក់កដាលទៀតក៏មានហើយបើត្រៃបិដកប្រាស់នេះតែពេលយើងមើលជក់ទៅមិនដឹងធ្វើទៅអីទេមើលខ្ញុំអាចមើលបានខ្ចីលោកតាមវត្តយកមើលមិនអត់ប្រយោជន៍មើលដំបូងអាចថាលំបាកម៉ាកំពុងតែចង់និយាយចេះខ្ញុំមានគ្រួសារខ្លះតកូលខ្លះឪពុកម្ដាយហ្នឹងនិយាយគ្នាស្ដាប់បានមានឧបនិស្ស័យហ្នឹងល្មមស្ដាប់ធម៌ជ្រុលប៉ុន្តែកូនវិញនិយាយគ្នាមិនកើតទេអត់មានហេតុអត់មានផលទេកូនដូចកងឡានយកអញ្ញូទៅវាយយ៉ាងដាក់ពងចេញហើយយើងឆ្ងល់ថាបើវាមិនត្រូវគ្នាយ៉ាងសោះនេះមិនគួរមកកើតមួយគ្នាហើយតកូលខ្លះហ្នឹងម្ដាយឪពុកនឹងនិយាយគ្នាបានទេតែបើកូនវិញស្រួលនិយាយមានហេតុមានផលទៅជាចេះដឹងជាងហើយសួរថាបើអញ្ចឹងវាក៏កើតមួយគ្នានៅក្នុងចំណុចមួយបសោតមួយពុទ្ធនិយាយថាបុគ្គលទាំងឡាយហ្នឹងគប់គ្នាដោយសារធាតុរត់រងគ្នាដោយសារធាតុដោយនៅបានលើកឡើងខាងដើមហ្នឹងថាព្រះអនុនមានវិខមកក្រមស្ទេបគប់លោកដល់ពេលព្រះអង្គចង្អល់ទៅវិខមកក្រមទៀតនរអ្នកទាំងឡាយឃើញអត់មកវិខដេញជុំជាមួយព្រះថេរៈឈ្មោះមន្តានៃបុត្រហ្នឹងព្រះបន្តព្រះមន្តានៃបុត្រហ្នឹងជាកម្ពូលវិខបកាយហាងសំដែងធម៌ឃើញវិខមកក្រមដែលទៅក្បែរលោកទៅទៅសេពគប់លោកចណូលមួយលោកហ្នឹងក៏រត់រោគ្នាដោយធៀបដែរហ្នឹងដល់ពេលព្រះអង្គចង្អល់ទៅមកខំមកក្រមទៀតវិខទេវតតក៏មានលោកមកក្រមយ៉ាងដែរគាត់មិនឃើញទេវតតចណូលហ្នឹងជុំគ្នាជជែកគ្នាទោះព្រឹកមិនបានប្រយោជន៍សោះមកពុតមកយប់ព្រះអង្គក៏ចង្អល់ប្រាប់នោះឃើញគឺវិខមកក្រមហ្នឹងដែរសេពគប់ទេវតតហើយព្រះអង្គក៏បានលើកឡើងជាគោលធម៌ថាសត្វទាំងឡាយគប់គ្នាដោយធៀប
អ្នកមានសទ្ធារត់រកអ្នកមានសទ្ធាអ្នកមានប្រាជ្ញារត់រកអ្នកមានប្រាជ្ញាហើយអ្នកដែលសន្សំក្នុងការលះបង់ក៏ចំណូលរត់រកអ្នកលះបង់អ្នកមានការចែកលែកក៏ចំណូលសេពគប់អ្នកចែកលែកអ្នកមានហេតុមានផលចំណូលក្នុងការស្វែងយល់ចេះដឹងអានោះក៏រត់រកគ្នាចឹងដែរខ្ញុំមើលតែឥឡូវទេខ្ញុំមើលតែឥឡូវដល់ពេលយើងចំណូលតាមដានធម្មទេសនាមានន័យបិញមានន័យសូអ្នករត់រកគ្នាមានបានអ្នកមាន40ចុះមកខែដីទៀតពងធ្វើអីវាមានធោះសម្រាប់ពួកគេមកក្រុមចឹងណាអ្នកតន្ត្រីក៏ទៅតន្ត្រីមកក្រុមទៅនឹងពេញធ្វើអីខ្លះបើយកតន្ត្រីមកក្រុមទៅអ្នកដើរកំសាន្តក៏កំសាន្តមកក្រុមទៅដល់ម៉ោងកំសាន្តដល់ម៉ោងតន្ត្រីដល់ម៉ោងទៅចូលបារការ៉ាអូខេទៅអ្នកណាដែលមកឈឺឆ្អែលរឿងសង្គមដល់ម៉ោងទៅក៏ប្រជុំគ្នាណាត់គ្នានិយាយទៅរឿងសង្គមនិយាយទៅរឿងផែនការទៅអ្នករកស៊ីមានទំនេរទេម៉ោងណាណាត់គ្នាជុំគ្នានិយាយទៅរឿងរកស៊ីវាទៅទាំងក្រុមអញ្ចឹងណាអាត្មាចង់និយាយអំពីមូលហេតុខ្លះៗឲ្យយើងបានស្ដាប់ឲ្យបានគិតទាំងអស់គ្នាយល់ដឹងកន្លែងហ្នឹងទៅយើងមិនអត់ប្រយោជន៍ទេសួរថាបើសត្វអាស្រ័យគ្នាធៀបដោយសារធៀបតាងគ្នាអញ្ចឹងបានរត់រកគ្នាសួរហេតុអីបាននៅក្នុងគ្រួសារខ្លះហ្នឹងពុកម្ដាយកូនដូចគ្នាស្អីអញ្ចឹងដូចបានលើកឡើងហាក់ដើមអញ្ចឹងណាពុកម្ដាយខ្លះនិយាយបានទេបើនិយាយចូលទៅក្នុងរឿងសង្គមវិញហ្នឹងកូនប្រាប់គាត់អំពីរឿងសង្គមគាត់បើនិយាយទេហើយតើបើកូននឹងរត់រោគការងារណាចលនាណាដើម្បីប្រយោជន៍ដល់ជាតិគាត់ហាមដាច់ខាតមកបើថាស្ដាប់គាត់គាត់កាត់ការចោលមកឲ្យគាត់ទេរឿងសង្គមហើយគាត់ថាគាត់គាត់ក្រនបើផងម៉ែឪខ្មែរយើងថ្ងៃអញ្ចឹងខ្ញុំមិនតិចអ្នកទេឲ្យតែវាប់ឡើងគាត់យកភាពជាម៉ែជាឪរបស់គាត់ទៅសង្កត់កូនឯងត្រូវស្ដាប់អញកើតចេញពីអញអញ្ចឹងកុំខ្វល់កុំចេះដឹងកុំរវល់អីរឿងនឹងនាំតែលៀកនាំតែក្តៅអីគាត់កណិតវាខ្លីមិនបានគិតវែងឆ្ងាយនោះដល់ពេលកូនវាភ្លឺស្វាងជាងដល់ពេលកូនចង់ចូលរួមសង្គមចង់ចេះចង់ដឹងគាត់វាយកភាពជាម៉ែជាឪនោះមកសង្កត់កូនទៅតាមគាត់ដែលមិនប្រាប់ពីហេតុពីផលហេតុអីបានគាត់បើចូលរួមណាអត់ទេដឹងតែពីជឿអញម៉ែយើងចំណូលនិយាយអញ្ចឹងតាមខ្លួនឯងជាព្រះជឿអញមកទៅលេទៅទៅវិញម៉ែឪខ្លះគាត់ជាអ្នកដែលបងកូនចោមសៀននិយាយបាទនេះថាវាមិនឆ្លងធៀបជាមួយម៉ែឪសោះព្រោះនឹងសួរហេតុអីបានមកកើតមួយគ្នាអញ្ចឹងអាត្មានិយាយពីមូលហេតុខ្ញុំនិយាយពីមូលហេតុទី1មូលហេតុទី1មកពីការបោះទិសដៅនឹងដូចគ្នាសត្វទាំងឡាយដែលចេះតែរត់រោគ្នាណាដែលកើតជាមួយគ្នាបានមូលហេតុទី1ដែលសារការបោះទិសដៅនឹងវាដូចគ្នាពពុទ្ធផងបានបោះទិសដៅថាអាត្មាអញនឹងធ្វើសេចក្តីល្អគ្រប់យ៉ាងដើម្បីបានត្រាស់ដឹងជាពពុទ្ធហើយយកធម្មទេសនានឹងមកសំដែងបញ្យលសត្វលោកនឹងទិសដៅរបស់ព្រះនេះខ្ញុំមកជីវិតរបស់ព្រះចាប់តាំងពីបោះទិសដៅទៅយ៉ាងទៅធ្វើអីគ្រប់យ៉ាងគឺដើម្បីតែបារមី10ទេមិនដែលធ្វើអីក្រៅពីបារមី10ទេតាំងអំពីដាក់ទិសដៅថាអញត្រូវយកភាពជាពពុទ្ធសពញុតញ្ញាណនេះដែលបរិបូរដោយគុណសម្បត្តិ3បញ្ញាគុណវិសុទ្ធិគុណករណាគុណនោះណានឹងយកភាពពិសេសរបស់ខ្លួនហ្នឹងទៅសំដែងធម្មទេសនាមេរៀនត្រាស់ដឹងនឹងពយោសាស្ត្រលោកនេះជាទិសដៅក្នុងជីវិតតាំងអំពីដាក់គំនិតនឹងមកតាំងអំពីបោះចិត្តយ៉ាងមកខ្ញុំព្រះអង្គធ្វើអីក៏ដោយកលឹងទៅរកទៅរឿងនោះទេវិលទៅរកទៅរឿងនោះទេធ្វើអីក៏ដោយមិនថាព្រះអង្គកើតទីស្អីយងកំណើតទីស្អីដណ្ដាបខ្លះរុងរឿងខ្លះជាប់ជំពាក់ខ្លះរួចឆ្លាស់ខ្លះថាធ្វើអីក៏ដោយនៅក្នុងខួរក្បាលរបស់ព្រះអង្គមានតែអារម្មណ៍ណាវិលទៅឃើញរឿងនោះ
វល់វល់វល់នៅឃើញរឿងនោះការធ្វើព្រះអង្គគ្រប់យ៉ាងគឺសារ៉េត្រង់ទៅដើម្បីតានោះជំរុញទឹកដៅដើម្បីតែមួយទេគឺសពញ្ញុតតែញ្ញញ្ញមបានមានជាតិខ្លះពេលធ្វើទៀនហើយនោះប្រកាសប្រាប់គេដោយអំណាចនៃការលះបង់របស់ខ្ញុំនេះណាខ្ញុំមិនប្រាថ្នាស្អីទេសូមត្រឹមតែបានភាពជាប្រពុតដើម្បីជួយសត្វលោកតែប៉ុណ្្នឹងមានពេលខ្លះយើងប្រាប់គេយ៉ាងប្រពុតប៉ុន្តែយើងកន្លែងហ្នឹងយើងស្អប់យល់ហើយបងមានការប្រាថ្នាដែរជាប់ចម្រាក់ដែរប្រាថ្នានៅពីនេះថាមែនទេណាដូចបានធ្លាប់និយាយខាងដើមយើងណាធ្លាប់ស្ដាប់ស្មាននិយាយពីខាងដើមប្រពុតគ្មានការប្រាថ្នាទេការប្រាថ្នាវាមិនជាវាមិនជាធម៌ដែលនាំឲ្យដល់ការត្រាស់ដឹងទេវានាំមកនូវភាពសើចផងផ្សេងប៉ុន្តែនោះគេហៅថាគុសលឆន្ទៈការដែលព្រះអង្គបោះទឹកដៅថាអញត្រូវបាននូវភាពជាព្រះសិនมันអាចជួយសត្វលោកបានដល់ពេលយើងការធ្វើគ្រប់យ៉ាងគឺដើម្បីនោះអានេះគេហៅថាគុសលឆន្ទៈការដែលយើងបោះចិត្តថាដល់កន្លែងមួយដែលកន្លែងហ្នឹងអាចជាទីពឹងដល់គេបានមិនមែនជាការប្រាថ្នាទេតែបើការបោះចិត្តទៅដើម្បីបានចូលមកខ្លួនឯងហ្នឹងមិនជាការប្រាថ្នាដូចញោមសម្បៃធ្វើបន់ប្រាថ្នាឋានសួគ៌បានឋានសួគ៌បានប្រអិនរកស៊ីកើតជាអ្នកជោគជ័យអីចឹងហ្នឹងក្នុងដើម្បីខ្លួនក្នុងតណ្ហាកើតជាមេគេកើតជាអីគេដើម្បីបានកូនចៅច្រើនគេរាប់អានច្រើនគេជ្រះថ្លាអានច្រើនអីហ្នឹងសត្វពួកការប្រាថ្នាឯងបាទថាបោះទឹកដៅថាខ្លួនឯងត្រូវដកកន្លែងនេះដើម្បីអីផ្សេងមិននឹងទៀតហើយប្រយោជន៍ទាំងអស់នោះវាមិនមែនដើម្បីខ្លួនឯងអានោះបានថាកុសលឆន្ទៈមិនមែនមានតែប្រពុតតែខ្ញុំមានសត្វលោកច្រើនអ្នកណាស់ដែលបានបោះទឹកដៅដូចតែគ្នាចឹងអាត្មាអញនឹងធ្វើអ្វីៗគ្រប់យ៉ាងដើម្បីការត្រាស់ដឹងដល់ពេលទឹកដៅសរៀងនឹងព្រះចឹងពេលដែលប្រពុតត្រាស់ដឹងឡើងអ្នកដែលទៅកើតជាមួយព្រះអ្នកដែលកើតបែកព្រះការតនព្រះគឺសត្វតពុអ្នកដែលធ្លាប់បោះទឹកដៅដូចព្រះនោះទៅកើតឯនោះពុទ្ធកជានោះដូចគ្នាទៅកើតឯឥន្ទ្រានោះដូចគ្នាទៅកើតថ្មីនោះដល់ពេលយើងនេះទៅតើមកឡើយនេះទៀតដល់ពេលពុអ្នកសន្សំទឹកដៅដូចព្រះណាដែលបោះទឹកដៅមកដូចព្រះទាំងប្រមាណកើតថ្មីនោះទាំងអស់ត្រាដឹងទៅអស់លីងទៅទៅមកក្រុមទៅមកសល់តែយើងនេះទេតបតបាយតបតបាយតែលតោមិនដឹងទឹកដៅនៅណាដេសាអីដេសាថាការបោះទឹកដៅមនុស្សទាំងអស់អាត្មាក៏ពងតែចង់និយាយថាសត្វទាំងឡាយដែលមកកើតជុំគ្នាបានក្បែរគ្នាបានជាម៉ែជាឪជាញាតជាគ្រូជាអាចារ្យមានតំណែងតំណងនៅគ្នាទៅជាមួយគ្នាជាក្រុមមូលហេតុទី1ដេសាការបោះទឹកដៅដូចគ្នាយ៉ាងពេលដែលប្រពន្ធត្រាស់ដឹងឡើងសួរថាសួរតែភាសារិចបត់ប្រមោភាសារិចបត់ប្រមោកលៀនព្រះអនន្តព្រះកាសបៈព្រះអីព្រះអីនឹងសួរអាណាថាបិណ្ឌកសេដ្ឋីនេះវាសាខាប្របាទពំពិសាស្អីនោះទៅនឹងអស់លីងទៅជុំគ្នានោះអត់មកកើតផ្លែយើងទេហើយក៏មកកើតសម័យយើងនេះដែរពួកអ្នកមានសន្តានចិត្តល្អទាំងប្រមាណបារមីខ្ពស់ទាំងប្រមាណទៅនឹងអស់ហើយអាកន្លែងនេះបើពួកកញ្ចក់តិចសោបញ្ជាក់កន្លែងនេះឲ្យញោមបានដឹងតិចថាគ្មានពួកបារមីពួកអ្នកត្រាស់ដឹងឯណាឡើយនេះទៀតទេឥឡូវនេះណាកុំចេះតែច្រឡំថាមកទៀតហើយឥឡូវនេះមកទៀតហើយតិចទៀតត្រាស់មួយទៀតហើយតិចទៀតនោះអ្នកត្រាស់ដឹងថ្មីមកទៀតអត់មានទេគឺអ្វីដែលត្រូវមាននោះប្រមូលទៅសម័យព្រះអស់ហើយសម័យនោះមកយើងនេះអាចនឹងលើខ្វះគ្នាប៉ុន្តែសិតតែលំដាប់ត្រមយ៉ាប់ហើយអ្នកភ្លឺស្វាងទាំងប្រមាណហ្នឹងណាដែលយើងនិយាយថាអ្នកមាននិស័យក្នុងការត្រាស់ដឹងនឹងទៅនឹងហើយនោះអ្នកដែលចាស់ខ្លាំងទាំងប្រមាណទៅក្នុងសម័យនោះអាលីងទៅនោះអុខេតាញូវិបជេតាញូជាបុគ្គលដែលខ្ពស់ជាងគេពីពួកហ្នឹងនឹងនៃយៈបុគ្គលពួកទី3ដែលគ្រាត់បើ
ក្នុងសម័យព្រះមកដល់សម័យយើងនេះបព្វៈបរិបពកុលសតកំតិចហើយកន្លែងហ្នឹងគប់ច្រឡំណាហើយមានតានោះគាត់ត្រាស់ទៀតហើយគ្រូនោះគាត់ត្រាស់ដឹងមួយទៀតហើយអ្នកបារមីមកពីនេះពីនោះឥឡូវមកទៀតហើយប្រហែលជាតួអងស្អីទៀតអត់ទេសើតតបោគេនោះចំណាំយ៉ាងទៅលោកញោមពួកអ្នកដែលសំការត្រាស់ដឹងទាំងប្រមាណបោះទឹកដៅដូចព្រះហ្នឹងទៅសម័យនោះលីងក៏ព្រោះតែរឿងការបោះទឹកដៅដូចគ្នាអញ្ចឹងបានជាសាទាំងឡាយហ្នឹងកើតជុំជុំគ្នាហើយយើងក៏អញ្ចឹងដែរមិនដឹងជាបោះទឹកដៅយ៉ាងម៉េចបានមកជុំជុំគ្នាតែអញ្ចឹងមករងទុកខ្មែរហ្នឹងទៅជុំតគ្នាដោយសារញោមបោះទឹកដៅយ៉ាងម៉េចអាត្មាកំពុងចង់និយាយថាកូនចៅខ្លះដែលមកកើតជុំជាមួយនឹងម៉ែឪម៉ែឪខ្លះដែលមានកូនមកជុំជាមួយគ្នាជាសាច់ញាតិនឹងគ្នាហ្នឹងព្រោះអាស្រ័យហេតុមួយគឺការបោះទឹកដៅដូចគ្នាអញ្ចឹងអាចនឹងចឹងដែរសាច់ញាតិដែលមកកើតជាមួយញោមបើកដីកឡងនេះជាកូនជាចៅរបស់ញោមខ្សែស្រឡាញ់របស់ញោមអាចនឹងចឹងដោយដោយសារវគ្គរបស់ព្រះអង្គទាំងប្រមាណដែលមានអន្តរីចាស់ខ្លាមានឧបនិស្ស័យល្អទាំងប្រមាណហ្នឹងសំភាពជាអ្នកត្រាស់ដឹងមកទាំងប្រមាណហ្នឹងទៅកើតតាំងសម័យព្រះហ្នឹងបានស្ដាប់ធម៌ព្រះសិបគប់មួយព្រះហ្នឹងទៅទាំងក្រុមឃើញទេដល់ពេលយើងនេះសិលលំដាប់យ៉ាប់មកមួយគ្នាទាំងក្រុមនេះដោយសារការបោះទឹកដៅជាការឧបមាស្ដាប់ខ្ញុំជាការឧបមាខ្ញុំងាយយល់បន្តិចឧបមាថាបងខ្ញុំអ្នកស្រែខ្ញុំអ្នកចូលរួមណាខ្ញុំទី1អ្នកស្រែមួយទៀតអ្នកចំការមួយទៀតអ្នកទលេមួយទៀតអ្នកព្រៃភ្នំរកស៊ីប្រកបមុខរបរផ្សេងផ្សេងគ្នានៅខេត្តផ្សេងផ្សេងគ្នានៅប្រទេសផ្សេងផ្សេងទៀតថាយ៉ាងទៅចុះខ្លះនៅខ្មែរខ្លះនៅថៃខ្លះនៅលាវខ្លះនៅណោះនៅភូមាខ្លះនៅចិននៅកូរ៉េនៅជប៉ុននៅសហរដ្ឋនៅណានោះនៅទ្វីបនៅកាណាដានៅអូស្ត្រាលីផ្សេងផ្សេងគ្នាប៉ុន្តែពួកគេប្រកបកិច្ចការងារនឹងដើម្បីប្រមូលប្រាក់បានបោះទឹកដៅថាថ្ងៃណាមួយបានទៅលេងក្រុងឌូបៃអញ្ចឹងណាជីវិតរបស់អញសំលុយទៅលេងឌូបៃបានម្ដងថាឌូបៃនោះវាល្អខ្ញុំដែរលើឈ្មោះឌូបៃដែរឌូបៃគេរត់ដោយស្លាមប្រទេសអារ៉ាប់រួមប្រទេសអារ៉ាប់រួមមានក្រុងមួយថាក្រុងឌូបៃនៅលើសមុទ្រខ្សាច់វាស្អាតខ្លាំងវាប្រជុំដោយអ្នកមាននៅនោះអ្នកសបីតប៉ូលីសចរាចរប៉ូលីសចរាចរធម្មតានោះជិះឡាន Lamborghini ទេខ្ញុំមិនធម្មតាទេអាឡេមបូគីនីនឹងឡានថ្លៃស្រុកយើងមានណាមានជិះមួយនឹងចោលផ្នែកមើលបាក់កកឲ្យឡេមបូគីនីប៉ណ្ណៅប្រទេសអារ៉ាប់ហ្នឹងគាត់នៅសន្តិសុខធម្មតាជិះឡេមបូគីនីដែរពួកអ្នកមានតែប្រមាណទៅដល់ពួកអ្នកមាននៅក្នុងសត្វលុយសត្វក្រោមសត្វលឹះលានដុល្លារហើយខ្ញុំបានទៅនៅកើតត្រាំ100,000ដុល្លារខ្ញុំទៅបានថ្ងៃ100,000ដុល្លារទៅនៅបានមួយខែទេតែមើល100,000ដុល្លារក្នុងសត្វលានដុល្លារបានទៅនៅក្នុងកើតចាយលុយខ្លាំងណាមានញោមតាម្នាក់គាត់ស្គាល់ស្មាគាត់ឆ្លំនិយាយប្រាប់ថាតែគុណហើយកាលណាគាត់ទៅលេងក្រុងនោះម្ដងគ្រាន់តែរឿងគ្រាន់តែកន្លែងដេកវាអាសន្តាគារផ្កាយប្រមាណរបស់វានោះកាលណាប្រថុយចូលម្ដងមកយក1,000ដុល្លារមកយកខ្ញុំ1,000ដុល្លារបាយទឹកហើយនឹងងូតទឹកដេកមកយកនោះ1,000ដុល្លារល្មមមានពេលខ្លះហាគេមកកូនចានប៉ុណ្ណឹង1,000ដុល្លារដែរបង្អែមតិចតួចមិនធម្មតាទេពួកនោះចាយលុយច្រើនណាស់ដល់ពេលពួកអ្នកមានអត់មានទាំងឡាយហ្នឹងខំរកលុយគេថាចង់ទៅលេងក្រុងបានម្ដងវាអស់ចាប៉ណ្ណាទៅគេចាត់ទុកថាឋានសួគ៌បច្ចុប្បន្នឥឡូវឡៃនោះអាត្មាកំពុងតែនិយាយទេមិនចង់ឲ្យខ្ញុំទៅទេកំពុងតែចង់និយាយថាមានអ្នកខ្លះហ្នឹងក៏រស់នៅទីផ្សេងគ្នាប្រកបការងារផ្សេងគ្នា
បានគាត់បានបោះទឹកដៅថាខ្លួនឯងត្រូវទៅនោះដល់ពេលគាត់សំចិត្តអញ្ចឹងខ្ញុំការរកលុយកាក់របស់គាត់ទាំងប្រមាណគាត់សំដើម្បីទៅនោះមិនយកមិនឆាប់ទេកុំទៅនោះមែនហើយឲ្យតែបានសំដោយបំណងទៅកន្លែងនោះឲ្យទៅជុំគ្នាទៅនោះដល់ពេលជុំគ្នាទៅនោះយើងនិយាយបានថាហេតុទេបានអ្នកទាំងឡាយទៅជុំគ្នាអញ្ចឹងហើយពួកនែឯងនៅណានោះសោះនោះមិនក៏មកជុំគ្នាអញ្ចឹងតែស្អីជាហេតុថាមកវិការបោះទឹកដៅដូចគ្នាដូចគ្នាខ្ញុំការកាត់ជុំគ្នាតកូលក្បែរគ្នាជាដើមនឹងប្រូកាបោះទឹកដៅដូចគ្នានឹងមួយនិយាយពីការបោះទឹកដៅដូចគ្នាមូលហេតុទី2ដោយសារថាការសន្សំនៅកុសលខ្ញុំគេហៅថាតួសង្ខារជាបុណ្យនឹងមានប្រភេទដូចគ្នាអ្នកថ្វាយទានដូចគ្នាអ្នករសាសិលដូចគ្នាអ្នកមាននៅអបច្ចយណៈអ្នកមាននៅក្តីគោរពកោតក្រែចំពោះចាស់ព្រឹទ្ធាចារ្យចំពោះអ្នកចម្រើនដោយគុណវុឌ្ឍិដូចគ្នាអ្នកសន្សំចិត្តជួយគេជួយឯងដូចគ្នាអ្នកធ្វើនៅវិយាវចៈបត់យកកាយកម្លាំងបោះខ្លួនសមត្ថភាពបោះខ្លួនទៅបម្រើគេដូចគ្នាអ្នកចំណូលក្នុងការណែនាំបុយលគេដោយចិត្តសង្គ្រោះចង់ឲ្យគេចេះដឹងដូចគ្នាអ្នកត្រេកអរនឹងសេចក្តីល្អរបស់គេឲ្យតែឃើញគេធ្វើល្អខ្លួនឯងចូលរួមគាំទ្រដូចគ្នាអាពួកដែលដូចគ្នាចឹងក៏ជាហេតុនាំឲ្យទៅកើតជាមួយគ្នាដែរការសន្សំកុសលដូចគ្នាខ្ញុំព្រះសម្ពុទ្ធធ្លាប់បានសម្ដែងថាប្តីប្រពន្ធសត្វទាំងឡាយដែលជាប្តីប្រពន្ធនឹងគ្នាហើយក្នុងជាតិនឹងហើយជាតិក្រោយនឹងបានជាប្តីប្រពន្ធទៀតអត្រ័យការជ្រើសធ្វើបុណ្យនឹងស្តៀងគ្នាថ្វាយទានដូចគ្នាមានចាកៈស្តៀងគ្នាតាំងនៅក្នុងសិលនឹងស្តៀងគ្នាចិត្តគំនិតនឹងស្តៀងគ្នាការងារនឹងជាមួយតែគ្នាអាការធ្វើកុសលជាមួយគ្នានឹងក៏ជាហេតុនាំឲ្យកើតមកគ្នាដែរនឹងមូលហេតុទី2អញ្ចឹងអាចនិយាយបានថាបើសិនបាទញោមកើតនៅក្នុងតកោណាមានបងប្អូនយ៉ាងណាយ៉ាងណាហ្នឹងសោះបញ្ជាក់ឲ្យឃើញថាពួកគេនឹងធ្លាប់សន្សំនៅកុសលដែលកុសលនឹងជាហេតុនាំឲ្យកើតក្នុងកំណត់មនុស្សដូចតែញោមអញ្ចឹងធ្លាប់ធ្វើជាមួយគ្នាអញ្ចឹងញោមចំណាំមើលនៅក្នុងរឿងរបស់ព្រះហើយបើញោមបានមើលរឿងរបស់ព្រះតិចញោមគង់ទៅនឹងញោមអាចសាអានប្រវត្តិរបស់ព្រះពេលដែលពពុទ្ធទៅកើតកន្លែងណាអញ្ចឹងសាច់ញាតិរបស់ព្រះអង្គទៅកើតទៅនោះតែនាងពំពីសជាតិមកពនាងពំពីកើតទីស្អីប្របាក់ព្រះបាទសុធោទនៈបិតាព្រះអង្គកើតទីស្អីដល់ពេលម្ដាយរបស់ព្រះអង្គកើតទីស្អីព្រះអនន្តកើតទីស្អីប្រសារិបុត្រកើតទីស្អីគឺទៅតែជាមួយគ្នាទេតកើតក្នុងជាតិណានោះគឺទៅល្បាក់ល្បាក់គ្នាទៅក្បែរក្បែរគ្នាទៅឆ្ងាយគ្នាដូចស្អីដូចសានសំបងកសោដូចគ្នាម្យ៉ាងទឹកដៅក៏ដូចគ្នាហើយអាការជ្រើសធ្វើកសោដូចគ្នាសិលដូចគ្នាចាកៈដូចគ្នាលះបងក៏លះបងដូចគ្នាសង្គ្រោះក៏សង្គ្រោះដូចគ្នាធ្វើការងារជាមួយគ្នាអាការធ្វើបងកសោជាមួយគ្នានឹងក៏យ៉ាងតែកាត់ដូចគ្នាដែរបាទញោមគិតរឿងនឹងមិនយល់ញោមចូលមើលបច្ចុប្បន្នវិញកលបត់ឯណាដែលពួកគេមានស្មារតីស្នេហាជាតិចង់ធ្វើការកែប្រែប្រទេសចង់ជួយប្រទេសបោះលុយរុងរឿងច្រើនរត់រកគ្នាញោមឯពួកអាត្មានិយមក៏មិនរត់រកពួកនឹងទេកូនខ្មែរដែលឆ្លងជាតិស្នេហាជាតិមិនថានៅខេត្តណាក៏ដោយឲ្យតែពួកគេនឹងរកការងារធ្វើការងារដើម្បីជួយជាតិញោមឆាប់ស្គាល់គ្នាហើយញោមឆាប់ស្គាល់គ្នារត់រកគ្នាយូរស្គាល់គ្នាអាការងារនឹងកលទាញពួកគេនឹងឲ្យស្គាល់គ្នារត់រកគ្នារាប់អានគ្នាជាមិត្តសេពគប់គ្នាកើតជាក្រុមជាក្រុមឯពួកអាត្មានិយមក៏ទៅជាក្រុមជាក្រុមទៅវាចော့ខ្ញុំចំណាំមើលចော့នៅក្នុងសម័យណាដោយខ្មែរយើងបើបែងចែកសម័យកាលទៅវាមានសម័យរាប់ចាប់ពីបារាំងមកណាចាប់តាំងសម័យអាណានិគមនិយមបារាំង1863រហូតដល់1953មកចប់ត្រឹមសម្ដេចសេនុទៀនទីឯករាជ្យមកបានសម័យអាណានិគមបារាំងនៅក្នុងសម័យហ្នឹងពួកកូនខ្មែរអ្នកស្នេហាជាតិហ្នឹងក៏រត់ចូលនេះជាក្រុមបង្កើតជាចលនាតស៊ូដើម្បីប្រឆាំងមួយបារាំងឯពួកអ្នកដីផ្ទះក៏នៅតែដីផ្ទះ
ដែលស្គាល់នេះទេពួកអ្នកមានស្មារតីស្នេហាជាតិស្រឡាញ់ជាតិទាំងប៉ុន្មាននៅខេត្តផ្សេងៗនេះរត់រកគ្នាតាមតំបន់ភ្នំខ្លះតំបន់ទីក្រុងខ្លះរត់រកគ្នាកាត់រកគ្នាបង្កើតចលនាដើម្បីរួមគ្នាជួយសង្គ្រោះជាតិប្រឆាំងមួយប្រាំងដែលពេលពួកអាត្មានៅយុគពួកគិតប្រយោជន៍តខ្លួនក៏នៅជាក្រុមជាក្រុមហ្នឹងទៅឃើញអានោះនិយាយពីរឿងជាក់ស្ដែងបច្ចុប្បន្នការធ្វើការងារជាមួយគ្នានឹងវាជាហេតុឲ្យអាការងារដូចគ្នាខ្ញុំការងារដូចគ្នានឹងវាជាហេតុរំកិលឲ្យពួកអ្នកទាំងអស់ហ្នឹងនៅក្បែរគ្នារាប់គ្នាជាមិត្តជាភ័ក្រជាបងជាប្អូនរហូតដល់កើតជាមួយគ្នាខ្ញុំឃើញហ៎អញ្ចឹងនិយាយបានថាពួកស្នេហាជាតិក៏ទៅស្នេហាជាតិទៅពួកអាត្មានិយមក៏ទៅបែបអាត្មានិយមទៅពួកផ្លាញខ្មែរដឹងទៅគេយកប្រយោជន៍ក៏រត់រកគ្នាចុះទៅការងារទាំងអស់ហ្នឹងវាទាញពួកគេឲ្យជុំជុំគ្នាខ្ញុំយល់ទេការងារទាំងអស់ហ្នឹងវាទាញពួកគេជុំជុំគ្នាកូនរបស់ញោមចៅរបស់ញោមដែលបង្កើតជាមួយញោមក៏មុខទៅធ្លាប់តាមកុសលហ្នឹងដែលដែលកុសលហ្នឹងស្ដៀងតាញោមឬធ្វើជាមួយញោមមកអាហ្នឹងមូលហេតុទី2អាហ្នឹងបានដឹងខ្លះខ្លះទៅដល់ពេលទី3ញោមតែទី3នេះតកតងនឹងកម្មវិរិយតកតងនឹងកម្មវិរិយញោមធ្លាប់សាងកំហុសទៅលើជនណាធ្លាប់ធ្វើបាបកម្មទៅលើជនណាមិនយូរមិនឆាប់អាការសាងបាបកម្មជាមួយជននឹងជននឹងឯងមកកើតជាមួយញោមអញ្ចឹងមែនទេញោមអញ្ចឹងមែននៅក្នុងសម័យព្រះមានរឿងកកុកអីដែរវាអញ្ចឹងហើយពលបានសម្ដែងសជាតិបានសម្ដែងពីអតីតកាលមកពួកគេឃើញថាអញ្ចឹងមែនញោមធ្លាប់ធ្វើបាបកម្មធ្វើទោសធ្វើទានទៅលើអ្នកណាអ្នកនោះហើយដែលមានកំហឹងមានការគុំគួនមានការអន់ចិត្តជាមួយនឹងញោមនោះមកតាហ្នឹងមកត្រង់មកតែជាមួយញោមកើតត្រង់ប្រោយមូលហេតុទី3មិញ2ណាដល់ពេលមូលហេតុទី3តកតងនៅអំណាចនៃកម្មវិរិយតកតងនៅអំណាចនៃគំនុំតកតងអំណាចនៃការគុំគួនតកតងនៅអំណាចនៃការចងពៀសក្នុងចិត្តអានោះក៏ជាហេតុរត់រោគ្នាដែរបើទោះបីមកខាងមិនប្រាថ្នាក៏មកខាងទៀតរត់រោគដែរដូចទេវទត្តខ្ញុំដឹងថាទេវទត្តនឹងចងពៀសពីព្រះចងពៀសនឹងព្រះសម័យណាដែរអាត្មាលើកកំណើតមួយចុះកាលសម័យនោះព្រះអង្គកើតជាអ្នករើចាយពុទ្ធអង្គយើងកើតជាអ្នករើចាយរើចាយយើងឡើងណាពីសាបាលីគេហៅស្អីតែអាត្មាភ្លេចបាត់ប៉ះអ្នករើចាយនោះអ្នកជីកកងមានកត្រកមួយពីក្រោយដើរប្រមូលចានឆ្នាំងកបាក់កបៃដោកស៊ូដោគេប៉ោងតាមភូមិនោះអញ្ចឹងប្រពន្ធអង្គយើងជាតិមួយអញ្ចឹងតែរកស៊ីស្រុកគេផ្សេងមានមិត្តភក្តិម្នាក់មិត្តភក្តិនឹងទេវទត្តនឹងមករើចាយដូចគ្នាដល់ពេលទេវទត្តនឹងគាត់ចូលទៅភូមិនឹងមុនរឿងរ៉ាវនឹងទេវទត្តនឹងជីសំពើទៅឆ្លងទឹកជីឆ្លងដទៅភូមិមួយទៅត្រើយមួយហ្នឹងទៅប្រមូលអេតចាយហ្នឹងប៉ណ្ណបានទៅមុនហើយប្រពន្ធអង្គយើងនេះពលិស័តអង្គយើងទៅតាមក្រោយដល់ពេលទេវទត្តគាត់ខូចគាត់មនុស្សអាចមានសៃខូចគាត់វាស្មោះត្រង់ដល់ពេលគាត់ទៅបានមុនគាត់ចូលទៅផ្ទះទៅផ្ទះសិទ្ធិម្នាក់ពូសិទ្ធិធ្លាប់ជាសិទ្ធិផ្ទះហ្នឹងប៉ណ្ណវាបាក់បែកវាខូចខាតវាពីដើមមកធ្លាប់ជាសិទ្ធិដល់ពេលមានបញ្ហាវិបត្តិទៅមើលឃើញជីវិតមនុស្សវាធ្លាក់ដណ្ដាបងាប់ចោលកូនចោលចៅអស់ទៅនៅក្នុងតកូននោះមានតាយាយចាស់ម្នាក់ហ្នឹងចៅមួយអស់ទ្រព្យអស់អលិញទៅប៉ុន្តែនៅក្នុងផ្ទះហ្នឹងមានថាសមួយថាសបុរាណដូចស្ពាន់ដូចអីយើងដែលយើងមនុស្សថ្ងៃយើងមិនស្គាល់ណាប៉ុន្តែថាសវាមានតម្លៃនៅក្នុងផ្ទះគាត់ហ្នឹងវាមានថាសមាសមួយដែលវាច្រាស់ចាប់វាស្នំវាស្អីយ៉ាងទៅមើលមិនយល់វាប្រឡាក់ប្រឡោះទៅយាយនឹងក៏មិនដឹងថាមាសអាចៅក៏មិនដឹងថាមាសមិនដឹងឯណាដល់ពេលឃើញអេតចាយទេវតនគាត់ចូលទៅអាកូនក្បែងអាចៅរបស់យាយនឹងគាត់ចង់បានកស៊ូបានពេតប៉ោងលេគាត់ក៏រំអុកយាយឲ្យទាយាយនឹងឲ្យដោយករបស់មក
ឲ្យយាយគាត់ក៏លួងថាយើងគ្មានអីទេចៅអើយទៅចង់បានទៅអីមានអីឲ្យគេទេកុំចង់បានអីដល់ពេលចៅនោះវាប្រាប់ថាមានថាសមួយដែរតែដូរគេទៅកុំចង់បានអញ្ចឹងខ្ញុំចៅវាចេះតែរំអុកចង់បានយកថាសមួយទៅដល់ពេលយាយទៅតាមចៅទៅក៏ហៅទេវតាត់នឹងទៅណែជួយមើលថាសរបស់ខ្ញុំតិចមកធ្វើម៉េចឲ្យទៅបានកស៊ូបានពេលប៉ោងឲ្យចៅខ្ញុំលេងពី3ទៅយកហ្វ្រីទៅធ្វើម៉េចឲ្យទៅបានរបស់លេងឲ្យក្មេងទៅទៅដល់ពេលទេវតាគាត់មានបញ្ជុលរបស់គាត់នោះគឺមានប្រាប់ឯសោគាត់គាត់គូគាត់វាទៅគាត់ឃើញថាវាមាសឃើញថាមាសប៉ណ្ណឹងហើយនោះគេសົບដោកសោបអូពេលប៉ោងតែបន្តិចនោះគាត់មិនអោយគំនិតអាក្រក់ចង់យកទាំងស្រុងហ្នឹងគាត់ថារបស់នោះវាថោកពេកដោរបស់លេងបានហ្នឹងមិនដោទេរបស់យាយឯងថោកពេកគេធ្វើបោះព្រុសទៅដីខូចធ្វើបោះព្រុសទៅដីគេធ្វើបែកកង់ចេញហើយក៏ចៅនោះយំទាអាគ្នាយំទាទៅធាក់ដីព្រមអោយគាត់របស់លេងតិចហ្នឹងអាថាគេមាសហ្នឹងអីថ្លៃទាំងអីពួកគាត់ទេបន្ទាត់គាត់គិតថាតាគាត់ធ្វើដើរចេញអញ្ចឹងទៅនិយាយនឹងប្រកែប្រហែលជាបថោកតម្លៃតិចហើយអញ្ចឹងណាប្រហែលជាអូចៅចៅមកវិញមកនិយាយសុំតាំងទីក៏បានថោកជាងមុនប្រហែលជាគាត់គិតអញ្ចឹងដល់ពេលអញ្ចឹងគាត់គិតថាទៅសិនទៅរកផ្ទះឯណាក្បែរក្បែរនឹងពី3ផ្ទះសិនទៅចាំមើលទៅចៅនឹងរៀងយំបន្តិចចាំមកទទួលក្រោយត្រឡប់មកវិញមកយកកន្លែងហ្នឹងប្រហែលជាបានហ្វ្រីតែមើលមិនថានេះវាចាយដនអីព្រះអង្គទៅតាមក្រោយពុទ្ធណាពុទ្ធអង្គយើងរែកចាយដែរមិត្តភ័ក្រទៅតាមក្រោយទៅចូលទៅផ្ទះយាយហ្នឹងចៅនឹងរំអុកទៀតសុំឲ្យសុំឲ្យដោប៉ុន្តែយាយគាត់ប្រាប់ថាអើយចៅមិញគេមិនឲ្យយើងម្ដងហើយទៅរំអុកអីទៀតប៉ុន្តែក្មេងនឹងប្រាប់ថានេះមុខគាត់នេះដូចស្រស់ស្រាយជាងមុនមុខពូនេះគាត់ដូចមិនមែនដូចពូខាងដូចមិនមែនពូមុនទេតាមមើលទៅប្រហែលជាគាត់ចិត្តល្អអាចៅនោះក៏ថាអញ្ចឹងនិយាយនោះក៏មរាច់ចិត្តហើយគាត់នឹងម្ដងភាសាទីដល់ពេលឲ្យព្រះអង្គព្រះអង្គថាអូនិយាយឲ្យមិនមែនថាធម្មតាឯណានេះរបស់ខ្ញុំមកកងនេះមកតេសនេះមិនស្មើថានិយាយមួយផងដល់ពេលនិយាយថាអើទូថ្លៃប៉ុណ្ណាក៏ដល់បើចៅចិត្តល្អខ្ញុំឲ្យចុះឲ្យតែរបស់ហ្នឹងព្រះអង្គក៏ប្រមូលកែវកងស្អីស្អីរបស់ខ្លួនឯងទាំងប្រមាណទាំងលុយទាំងកាក់ហ្នឹងឲ្យទាំងអស់ឲ្យទៅនិយាយនោះដូរយកថាគាត់ឲ្យហើយបើណាសុំលុយបន្តិចតួចធ្វើទៅទៅវិញក៏យកទៅបាត់ទៅដល់ពេលទេវតនគាត់ចូលមកមនុស្សខូចដល់ពេលគាត់ចូលមកសាថ្មីខ្ញុំចូលមកសាថ្មីនិយាយនឹងជេរបចោប្រហែលនិយាយនឹងចាំជេរបចោថាឯងមនុស្សខូចឥឡូវឯងមនុស្សសើខ្ញុំឲ្យទៅនៅបាត់ហើយយើងអល់ប្រាប់ថាអញ្ចេះញុកអ្នកនោះមុខបិចបិចអីចឹងទៅមានឯងដឹងថាព្រះអង្គក្តៅកាហាយសំគាល់ថារបស់នោះរបស់ខ្លួនឯងតែថាគេមកតដើមក៏លែងលោះអិតចាយណាបារាកងដេញតាមហ្នឹងជិះកងដេញតាមព្រះអង្គហើយព្រះអង្គឆ្លងទុកទៅបាត់ទៅតែពេលឆ្លងទុកទៅបានតិចនេះនៅច្រាំងក្តៅកាហាយជេរបចោគេឲ្យគេមកវិញថាថានរបស់គាត់ទេថាព្រះអង្គមិត្តភក្តិនោះជេរបចោមិត្តភក្តិនោះថាមិត្តភក្តិដើមថានោះវាជារបស់គាត់តាដល់ពេលសំពើនោះគេមិនត្រឡប់ក្រោយយះទៅឯងនេះយំទៅធាក់ជើងដីប្រកាច់គួតឈាមនៅច្រាំងត្បងខ្ញុំគាត់មើលអារបស់គេសោះខូចអញ្ចឹងតែបើតតគាត់ខូចអញ្ចឹងដល់ពេលគាត់ចងពីតាំងពីពេលនោះព្រះអង្គធ្លាប់លើកឡើងណាតាមមិត្តភក្តិរបស់ព្រះអង្គទេវទត្តនឹងធ្លាប់សន្សំចិត្តចងពៀចងគំនុំជាមួយព្រះនឹងចាប់តាំងពីថ្ងៃនោះមកគេទៅមិនធម្មតាតាំងពីនោះមកមិនតិចឯណាតាំងពីនោះមកនេះញុអាការសន្សំចិត្តរបស់ទេវទត្តដើម្បីធ្វើបាបប្រពន្ធអញ្ចឹងការកើតរបស់ទេវទត្តមិនឆ្ងាយពីព្រះទេកលឹងទៅដល់រឿងព្រះតើការកលឹងទៅការរឿងព្រះទៅដល់រឿងព្រះវល់ការទៅក្បែរតែព្រះរឿងតែព្រះយ៉ងមករហូតទៅបីតែព្រះអង្គมันមានគំនុំมันមានការគប់គួនអីនឹងទេវតាខ្លាំងយើងបានថារស់នៅជុំគ្នានេះខ្ញុំកុំសន្សំកម្មកុំសន្សំវិរិយ
ដំបងលំងត្រូវលើកលែងអនុគ្រោះអនុគ្រោះទៅកំសំរឿងពេកតែសន្សំរឿងហ្នឹងប្រយ័ត្នតែអ្នកក្បែរខាងសន្សំការគុំគួនមិនរួចខ្លួនទេថ្ងៃណាមួយគង់តើបានសម្រេចដូចម្ដងគេថារស់នៅក៏បកើតស្រត្រូវណាត្រូវបកើតមិនបានច្រើនបើទោះបីយើងមិនចង់ក៏ដោយខ្ញុំអារឿងពីណាបើទោះបីយើងមិនចង់ក៏ដោយមកខាងមិនចង់តែមកខាងទៀតចង់ក៏មិនរួចខ្លួនដែរហើយចុះបើដល់ទាំងពីរខាងចង់ទៀតអូអាទាំងពីរខាងចង់ទៀតរត់ទៅចាប់ចង់តែមកខាងនោះក៏វេទនាទៅហើយដូចប្រពន្ធហ្នឹងព្រះអង្គតែទៅចង់គំនុំទេបន្តឯណាមានតែបតីអនុគ្រោះរហូតបតីបន្តចង់តាំងព្រះអានោះតែមកខាងផងហើយចុះបើចង់ទាំងពីរខាងទៅអានេះក៏ឆេះអានោះក៏ឆេះណាចង់ទៅចង់មកឯណាមករួចខ្លួនទៅអត់រួចទេវិលទៅវិលមកខាំតែគ្នាបាទខ្ញុំមើលរឿងនេះមិនយល់ហើយខ្ញុំរឿងអតីតកាលរឿងអីវាពិបាកមើលខ្ញុំមើលតែពេលឥឡូវខ្ញុំទៅធ្វើការបំពេញទៅលើនារីម្នាក់10 20ឆ្នាំក្រោយយើងភ្លេចតែអ្នកនោះអត់ភ្លេចទេណាខ្ញុំធ្លាប់ធ្វើបាបគេម្ដងឲ្យគេកើតកំហឹងក្នុងចិត្តពេលគេទុនជ្រាណាយើងខ្លាំងជាងយើងធ្វើបាបគេម្ដងយើងមើលគេម្ដងអញ្ចឹងយើងភ្លេចយើងគ្មានគំនិតគ្មានគំនុំគុំគួនគ្មានកំហឹងអីទេប៉ុន្តែគេភ្លេចទេចេះធ្វើទុកចិត្តថ្ងៃណាមួយគង់តាបានដូចចិត្តទេអញថ្ងៃណាមួយគង់តាបានដូចចិត្តដូចពលពតទៀងសេរីពលពតខៀវសំផនពួកគាត់នឹងជាកូនក្មេងដែលកើតនៅក្នុងរបបសក្តិភូមិរបបស្ដាយរបបស្ដាយសេនុពួករបបសក្តិភូមិរបបពួកមូលធននិយមគេមើងងាយអ្នកក្រណាប្រវត្តិពលពតប្រវត្តិមេដឹកនាំខ្មែរក្រហមគាត់ថាការគាត់នៅក្រណាប្រវត្តិរបស់គាត់ក្អៅរបស់គាត់មកប្រឡាស់ប្រើ3កម្មវិធីទៅរៀនគាត់ហ្នឹងទៅពិធីការពិធីអីគេចូលរួមកម្មវិធីអីគាត់ហ្នឹងនៅផ្ទះគាត់ហ្នឹងចាំគោគាត់ហ្នឹងហើយនិយាយពីគេមើងងាយណាស់គេពេបគេជ្រេពួកសេដ្ឋីពួកអកញាពួកស្អីស្អីពីមុនហ្នឹងគេមិនសេពគុំអ្នកក្រទេគេមើងងាយណាស់ចូលធ្វើការពួកគេរឹងអើងសាលារៀនពួកគេរឹងអើងសង្ឃថាមិនអោយគួយជាមួយណាខ្លាចឆ្លងមើងងាយចុះដល់ពេលអសន្សំចិត្តមើងងាយអីណែពីអសន្សំចិត្តឲ្យពួកអ្នកពួកកុលបុត្រខ្មែរហ្នឹងដូចក្តៅពួកមេនឹងនាំខ្មែរក្រុមគាត់ការគាត់នៅរៀនគាត់ជាយុវជនគាត់ក្តៅរឿងហ្នឹងគាត់ស្អប់អាសង្គមសក្តិភូមិហ្នឹងក៏ស្អប់ណាការរស់នៅមានតកូនមានវណ្ណៈមើងងាយអ្នកក្រដល់ពេលសំចិត្តអញ្ចឹងប្រាំងរៀនមិនសំចិត្តណាដល់ពេលសំចិត្តស្អប់ប្រាំងរៀនអញត្រូវតែខ្លាំងដល់ពេលប្រាំងរៀនអាហារឧបករណ៍ទៅរៀនបោះទៅទេទៅក្លាយជានិស្សិតច្បាប់មកពីបារាំងវិញរៀបចំផែនការបណ្ដោយដល់ពេលទៅរៀនចប់ពីបារាំងវិញមកវិញរៀបចំផែនការមកទៅរៀនពីចិនបន្តិចទៅទទួលយកលទ្ធិកុម្មុយនីសម៉ៅស៊ីតុងមកមានអីយកមកអនុវត្តនៅខ្មែរយើងមកលោតាបាន17មេសាណោ17មេសា1970ណា70 75 75ដល់ពេល7មេសាណោឈ្នះរបបលន់ណុលមានណាប្រមូលទាំងអស់ពួកសាក្តីភូមិទាំងបានយកសម្លាប់ទាំងអស់មិនឃើញអត់អាទាំងអស់នោះកើតចេញពីអីកើតចេញពីការដែលយើងបំពេញលើនារីម្នាក់យើងមើងងាយគេគិតថាវាមិនអីណាដល់ពេលយើងផ្លេចបាត់ទៅហើយឬនឹងយើងផ្លេចបាត់ទៅហើយយើងលែងបានទៅឃើញទៅហើយ10 20ឆ្នាំប៉ុន្តែមកខាងទៀតមិនផ្លេចទេថ្ងៃណាមួយគង់ទៅជួបគ្នាខាងតាបាននឹងនិយាយពីរឿងបច្ចុប្បន្នហើយចុះបើបច្ចុប្បន្នអញ្ចឹងសួរថាដំណើរជីវិតក្នុងវដ្តសង្សារតទៅជាខាងមុខចាំមុខថាអាចទៅរួចទេអញ្ចឹងដែរព្រះអង្គកើតណាទេវតាកើតណោះទាំងតែព្រះអង្គបានពៀមពៀនអីផងប៉ុន្តែកំនុំដែលមានមកខាងហើយគឺវាបញ្ចប់ទេវាអញ្ចឹងអញ្ចឹងបានថារស់នៅកុំសំត្រូវមិនចាំបាច់ទេកុំសំត្រូវដំបងត្រូវលើកលែងបន្សាបគ្នាហើយទៅបន្សាបចាប់គុំគួនបន្សាបកំហឹងពីគ្នានឹងគ្នាក្នុងពេលឥឡូវហើយទៅ
បើមិនចឹងទេបានទេយូរវែងណាស់រឿងហ្នឹងមិនចប់ទេខ្ញុំមើលតែបច្ចុប្បន្នចប់ដោយអ្នកដឹកនាំប្រទេសអីចឹងខ្លះណាអ្នកធំអ្នកធំដែលគាត់ចេះតែធ្វើបាបអ្នកក្រខ្ញុំខ្ញុំចាំមើលខ្ញុំចាំមើលតែពួកថ្ងៃណាមួយទៅផ្លត់ស្នៀតពួកអ្នកក្រនឹងបានណាច់មកក្នុងដៃវិញខ្ញុំចាំមើលអត់រួចខ្លួនទេទី1ទី1យកទ្រពទ្រពដែលរកស៊ីពុកលួយទាំងប៉ុណ្ណាយកវិញអស់ប្រមូលយកអស់ទី2ចាប់ដាក់គុកយកទ្រពចាប់ដាក់គុកអ្នកនយោបាយក្រោយក្រោយខ្ញុំក្មេងៗក្រោយក្រោយដែលពួកគាត់ក្រុមអយុត្តិធម៌មកពេញទឹកពេញដីណាជួនកាលទៅមកគ្រួសារងាប់ទាំងម៉ែងាប់ទាំងឪគេរើផ្ទះកឈូកឆាយផ្ទះកូនអ្នកស្រុកអ្នកស្រែអ្នកក្រអ្នករើអេនចាយដែលញោមអ្នកដែលមានអំណាចមើងងាយនៅធ្វើបាបណាមិនមែនអត់ទេគង់តែមានមួយមានពីរដែលចាំចិត្តថាអញត្រូវប្រឹងរៀនប្រឹងសូថ្ងៃណាមួយទៅយកវិញឯបានមុខជិះមានតែចិត្តអញ្ចឹងក្រៃលោថាបានដូចបំណងទៅមែនអីខ្ញុំប្រមោទាំងអស់ហ่าណាពួកកលួយទាំងប្រមាណណាអ្នកណាធ្លាប់លុបដីលុបបឹងលុបកោះលុបខ្សាច់លើផ្ទះអញខ្លះនឹងយកវិញអស់មូលទ្រព្យហើយចាប់ដាក់គុកទៀតសើរឿបញ្ជីនៅណាទៅប្រទេសណាដល់ក៏មូលវិញដែរມັນរួចខ្លួនទេខ្ញុំពេលចង់អាມັນចង់ជួបក៏ត្រូវតែជួបដែរនេះអាត្មាកំពុងតែនិយាយពីមូលហេតុថាហេតុអីបានជាសត្វទាំងឡាយនឹងមកកើតជាមួយគ្នាតើស្អីខ្លះជាហេតុដែលធ្វើឲ្យម៉ែកូនមកកើតជាមួយគ្នានោះវាតាក់ទងរឿងនឹងដែរតាក់ទងនឹងកម្មវិរៈរបស់មនុស្សតើសន្សំអីឲ្យមិនរួចខ្លួនទេចេះតែរត់រងមកខាងគេរត់រងដល់ពេលមូលហេតុ3ណាខ្ញុំ3ណាដល់ពេលមូលហេតុទី4ខ្ញុំដោយការប្រាថ្នារូបនេះនៅក្នុងគម្ពីរអថកថាព្រះរហន្តពុទ្ធព្រះអង្គបានសម្ដែងនូវគាថាមួយថាប្តីប្រពន្ធខ្ញុំព្រះអង្គនិយាយរឿងប្តីប្រពន្ធដែលអាចសេចក្តីស្រឡាញ់ដែលអាចកើតឡើងក្នុងជាតិបច្ចុប្បន្នរវាងជនទាំងពីរបានអាស្រ័យនៅហេតុពីរធំធំទី1អាស្រ័យពីការប្រាថ្នាអំពីអតីតកាលរបស់ពួកគេពួកគេធ្លាប់មានឧបការៈធ្លាប់ជាស្អីជាស្អីនឹងគ្នាអំពីមុនហ្នឹងប៉ងទុកក្នុងការជួបគ្នាបោះតណ្ហាទុកថាពួកយើងត្រូវជួបគ្នាទៀតសូមឲ្យយើងជួបគ្នាដោយតណ្ហាទុកមុនដល់ពេលទី2ព្រះអង្គបានថាអាស្រ័យនឹងបច្ចុប្បន្ននេះការរស់នៅបច្ចុប្បន្នមានឧបការៈដល់គ្នាទៅវានាំឲ្យកើតមនោចេតនាហើយក៏បាននេះជាប្តីប្រពន្ធអញ្ចឹងទៅបងឧបមាថាដូចផ្កាឈូកអញ្ចឹងមនីវិកោទាំងណៃដូចផ្កាឈូកអញ្ចឹងដែលអាចដុះឡើងបានវាស្រ័យហេតុច្រើនប៉ុន្តែហេតុពីរធំៗគឺទី1ភក់ទី2ទឹកស្ដីស្រឡាញ់កើតឡើងក្នុងបច្ចុប្បន្នឃើញគ្នាចេះតែរត់រោគ្នាណាឃើញផ្លែស្រឡាញ់ភ្លាមនោះដូចថាវាចណូលចូលចិត្តរត់រោគ្នាណាស្រ័យហេតុធំពីរធ្លាប់ជាស្អីនឹងគ្នាបោះការប្រាថ្នាទុកមកមួយហើយនឹងបច្ចុប្បន្នបានធ្វើប្រយោជន៍ដល់គ្នានៅជាមួយគ្នាធ្វើការមួយគ្នារៀនមួយគ្នាចូលរួមការងារសង្គមជាមួយគ្នាអញ្ចឹងទៅធ្វើល្អដាក់គ្នាទៅមកទៅកើតក្តីស្រឡាញ់ស្អិតល្មួតមកអាស្រ័យហេតុពីរហ្នឹងនឹងចំណុចទី3អាត្មាកំពុងចំណុចទី4អាត្មាចង់កំពុងតែចង់និយាយថាសត្វដែលមកកើតជាមួយញោមហ្នឹងជាម៉ែជាឪជាបងជាប្អូនជាកូនអាចព្រោះការប្រាថ្នានឹងដូចគ្នាអាចព្រោះការបោះចិត្តទុកដូចគ្នាប្រាថ្នាជួបគ្នានឹងឲ្យមិនមែនអត់ទេខ្ញុំតណ្ហាតែកណ្ណាយកបុកទៅបែបណាដូចគ្នាវាអាចជាហេតុទាញឲ្យដូចឲ្យជួបគ្នាមែនអញ្ចឹងប៉ារ៉ាសូថាហេតុអីមូលហេតុទាំង4នឹងជាហេតុនាំឲ្យសត្វទាំងឡាយមកកើតជួបគ្នាប៉ារ៉ាសូហេតុអីបានជាឪពុកម្ដាយខ្លះមានឧបនិស្ស័យយល់ធម៌ទៅកូនទៅផ្សេងទៅដល់ពេលកូនខ្លះនឹងមានឧបនិស្ស័យយល់ធម៌ឪពុកម្ដាយនឹងទៅផ្សេងទៅនិយាយគ្នាត្រាប់បានទៅដោយបានលើកឡើងពីម្សិលមិញអញ្ចឹងថា
បើទោះបីជាធ្លាប់សន្សំហេតុដូចដូចគ្នាក៏ពិតមែនប៉ុន្តែអ្វីដែលពួកគេធ្លាប់សន្សំមកផ្សេងគ្នានោះក៏វាមានដែរក៏វាមានចឹងដែរដូចដូចបាវមកដូចកង្រងមួយចឹងណាដែលបានច្រកនៅរបស់គ្រប់យ៉ាងមានទាំងគ្រោះមានទាំងដុំថ្មមានទាំងកតិកឈើមានទាំងមាសមានទាំងប្រាក់មានទាំងស្ពាន់មានទាំងដែកមកបាវមកកង្រងដល់ពេលមកកង្រងទៀតនោះក៏មានអាចចឹងដែរសួរថានៅក្នុងកង្រងទាំងពីរបណ្ដាលកង្រងទាំងពីរនោះតើមានអារបស់ដូចនេះគង់តើមានគង់តើមានព្រោះក្នុងមនុស្សម្នាក់អញមិនដឹងជាសន្សំរឿងអីខ្លះទេក្នុងមនុស្សម្នាក់មិនដឹងជាសន្សំអីខ្លះទេតើបាននឹងអត្តភាពបច្ចុប្បន្នមិនដឹងថាខ្លួនឯងសន្សំអីខ្លះទេពីមុនធ្វើអីខ្លះពីមុននោះដល់ពេលអញ្ចឹងអាមុខណាអាណាអវ័យណាដែលខ្លួនឯងធ្លាប់ធ្វើដូចគ្នាអានោះហើយជាហេតុឲ្យរត់រកគ្នាប៉ុន្តែអវ័យដែលផ្សេងគ្នាអានោះឯងជាហេតុឲ្យបែកគ្នានោះវាឥឡូវខ្ញុំស្ដាប់អាត្មានិយាយយល់ទេអវ័យណាដែលខ្លួនឯងធ្លាប់សន្សំមកស្ដៀងគ្នាអានោះឲ្យជាហេតុនាំឲ្យនៅជាមួយគ្នាឲ្យកើតជាមួយគ្នាប៉ុន្តែអវ័យណាដែលខ្លួនឯងធ្លាប់សន្សំមកផ្សេងគ្នាអានោះឯងជាហេតុដែលធ្វើឲ្យបច្ចុប្បន្នកើតជាមួយគ្នាឈាមជាមួយគ្នាសោះមកដូចគ្នាសោះចែកគ្នាទៅដេឡៃដោយរបស់ម៉ាការ៉ុងហ្នឹងម៉ាការ៉ុងនេះវាមានគ្រួសមានវៀនមានដុំមានថ្មមានមាសមានប្រាក់ប៉ុន្តែខាងនេះក៏មានដែរអាដូចគ្នានោះក៏មានអាផ្សេងគ្នានោះក៏មានអញ្ចឹងបានអាដូចគ្នានេះវាជាហេតុនាំឲ្យរត់រោគ្នាប៉ុន្តែផ្សេងគ្នានេះជាហេតុនាំឲ្យបែកនេះនោះវាឡើងពុកម្ដាយទៅដោយឡែកទៅនិយាយគ្នាតាមបាននេះដល់ពេលកូននោះល្អល្អះមានហេតុមានផលនិយាយគ្នាតាមបានទៅដោយឡែកទៅអាពុកម្ដាយនោះអ្នកលះបងស្នេហាចិត្តដល់ពេលកូនមកកើតមកអាត្មានឹងយំមិននឹងវាកាត់ទៅអាខាងណាដល់ពេលកោថាកើតមកដកដាលជាមនុស្សជាអវៈចិត្តជាអតិចិត្តបត់កើតមករុងរឿងជាម៉ែជាឪដឹកមុខម៉ែឪដល់ពេលម៉ែឪនោះងឹតនឹងងុកមួយថ្ងៃអង្គុយតកៀបសង្កត់កូនឲ្យគិតសង្គមគិតនយោបាយអាត្មាធ្លាប់ស្គាល់បងអូនស្រីខ្លះស្គាល់បងប្អូនក្មេងខ្លះក្មេងស្រីអាយុ18 19មួយថ្ងៃហ្នឹងគិតតែពីរៀនពីសូត្របណ្ដុះស្មារតីស្នេហាជាតិតាមដានឬសង្គមនិយាយពីរឿងដើម្បីសង្គមដល់ពេលម៉ែឪវិញដល់តែពីគាត់អង្គុយតែបិខាត់កោតនោះបងផងប្អូនផងគម្រាមចេះគម្រាមយកគ្នានោះវាមានសម្ពាធអារឿងរៀននោះផងគ្រូក្នុងសាលានោះផងមានសម្ពាធពីម៉ែពីឪផងមានពេលខ្លះក៏សង្កត់បាក់កម្លាំងចិត្តគ្នាដូចថាសង្គមនឹងគៀសង្កត់មិនអោយគិតមិនអោយខ្វល់រឿងសង្គមអាអ្នកជំនួយខ្លួនហ្នឹងវាចោលមកសៀតចឹងអាអ្នកជំនួយខ្លួនហ្នឹងដល់ពេលមានមួយទៅដោះកដាលគេព្រោះតែមួយនឹងធ្លាប់សំអីដូចម៉ែដូចឪប៉ុន្តែអ្វីដែលផ្សេងពីម៉ែឪពួកគេក៏ធ្លាប់សំដូចគ្នាវាអញ្ចឹងហ្នឹងអាត្មាសរុបឲ្យញោមបានស្ដាប់វិញធម៌4យ៉ាងដែលជាហេតុធ្វើឲ្យសត្វទាំងឡាយនឹងចេះតែរត់រោគ្នាអាចនឹងកើតជាមួយគ្នាបានជាបងជាប្អូនទី1ការបោះទិសដៅដូចគ្នាបោះទិសដៅដូចប្រពន្ធនឹងសំបារមីដើម្បីត្រាស់ដឹងទៅពេលសាវកសំបារមីដើម្បីត្រាស់ទៅពេលកើតជាមួយគ្នាចំនួនមួយគ្នាត្រាស់ដឹងទៅលិញអញ្ចឹងទៅដល់ពេលយើងនេះមិនដឹងជាបោះទិសដៅស្អីទេនេះទៅភ្ញាក់ឥឡូវនេះទេដឹងបានវានៅរ៉ាំរៃឥឡូវនេះវាមិនកើតសម័យព្រះសោះដល់ពេលទី2តទៅនឹងការសន្សំកុសលដែលជាពូជដែលជាតួសង្ខារបង្កើតនៅវិញ្ញាណថ្មីហ្នឹងការសន្សំកុសលនឹងរួមគ្នាហើយដូចគ្នាដល់ពេលទី3តទៅនឹងកម្មវិរិយតទៅនឹងគំនុំការចងបើទោះបីម្ខាងមិនចងមិនប្រាថ្នាជួបតែម្ខាងទៀតប្រាថ្នាជួបក៏មិនរួចដែរហើយបើអ្នកទាំងពីរនឹងប្រាថ្នាចងប្រាថ្នាពីដូចគ្នាទៀតគុំដូចគ្នាទៀតអូអានឹងរត់ទៅយូរបែកមិនងាយរួចខ្លួនទេជួបគ្នាតែញឹកដោយថាអាត្មាសំចិត្តជួបញោមសំសំចិត្តធ្វើបាបញោមដល់ពេលញោមសំចិត្តធ្វើបាបថ្មព្រោះយើងធ្លាប់ឆ្លោះគ្នា10ឆ្នាំមុននោះការ10ឆ្នាំមុនយើងនៅក្មេងធ្លាប់ឆ្លោះគ្នានោះធ្លាប់មើលងាយគ្នានោះដល់ពេលយើងប្រឹងរៀងទៅខ្លួនអញធ្វើអីគ្រប់យ៉ាងដើម្បីធ្វើបាបអ្នកនោះដល់ពេលញោមគិតយ៉ាងដែរអញធ្វើអីគ្រប់យ៉ាងដើម្បីធ្វើបាបលោកនោះរឿងអីក៏មិនជួបគ្នាញោមបើក្នុងចិត្តវាមានតែអញ្ចឹងរឿងអីមិនជួបគ្នា
ផែនដីនឹងធំប៉ុណ្ណាកុំមកជួបគ្នាតែមិនយូរទេកុំតែប៉ះប៉ះគ្នាវាអញ្ចឹងដល់ពេលទី4តាក់ទងនឹងរឿងការប្រាថ្នាការប៉ងក្នុងការជួបគ្នានឹងតែមក4មូលហេតុដែលអាត្មាបាននិយាយខាងដើមឲ្យយល់បានគិតពិចារណាទៅដឹងខ្លះខ្លះទៅនឹងជាហេតុទីផលការសិក្សាការព្យាយាមយល់ពីរឿងដឹងនឹងវាធ្វើឲ្យយើងវាជាជំនួយយើងយល់ពីរឿងកម្មផលយល់វាមិនអាចបានជាប្រយោជន៍អីនៅក្នុងរឿងបច្ចុប្បន្នរឿងសង្គមរឿងអីយ៉ាងទេប៉ុន្តែវាជាជំនួយដល់ការគិតដល់ស្មារតីក្នុងហេតុកម្មផលយល់ខ្ញុំអាចសួរនាំបានខ្ញុំអាត្មាឆានតឹកតិចត្រឡប់មកវិញឆ្លើយសំណួររបស់ខ្ញុំខ្ញុំអាចខមមិនសួរនាំបានខ្ញុំអាចសួរនាំបានខ្ញុំសម្រាប់ខ្ញុំដែលប្រាថ្នាសួរនាំណាហើយក៏មិនទាន់ចម្រើនទេអាចសួរនាំបានអាត្មានៅមានការឡាយតទៀតមិនទាន់ឈប់ថ្ងៃនេះគ្រាន់តែបន្ថែមចំនួនខ្ញុំប្រុសគាត់សួរពីយុបមិញមិនឃើញថាការឆ្លើយយុបមិញវាផាត់ហើយតិចចង់ម៉ោងហើយថ្ងៃនេះក៏បានលើកពីមូលហេតុ4យ៉ាងនេះខ្ញុំ4យ៉ាងតែជាហេតុនាំឲ្យរត់រោគនេះចេះតែកើតជាមួយគ្នាប៉ុន្តែអ្វីដែលផ្សេងគ្នាដែលមិនដូចគ្នាក្នុងពេលឡូវក៏ក៏ព្រោះតាមមូលហេតុដែលពួកគេសំដូចគ្នានោះហើយយំអាត្មាកើតជាមួយយមប្រុសស្រីរបស់អាត្មាកើតជាមួយបងប្អូនបងប្អូនទាំង4ទាំង5នាក់មានអាកុលសង្គមមានតែរឿងភ័យលោកប្អូនគុំរវល់អីគុំខ្វល់អីរឿងរបស់គេយកមានតែនិយាយចឹងភាសាគាត់និយាយតែចឹងគាត់កើតមួយគ្នាក៏ដឹងថាខ្លួនឯងធ្លាប់ស្អីជាមួយគាត់បានទៀតយំអឺអាត្មាមើលសំណួរញោមខាងលើសិនឲ្យអាទិភាពដល់ញោមអ្នកសួរមុនមិនតន់ឆ្លើយអ្នកក្រោយបើសំណួរលើនឹងមិនឃើញជាបានជាកែទេអាត្មាឆ្លើយអ្នកក្រោយគណាមានសំណួរចង់សួរថាតាមមនុស្សយើងពេលស្លាប់ទៅពលឹងទៅបដិសន្ធិភ្លាមភ្លាមអឺតើសួររឿងពលឹងទៅឲ្យខុសហើយតើសួររឿងពលឹងទៅតើនិយាយពីរឿងពលឹងយើងអីយើងទៅណាទៅជាមួយគ្នាយើងនឹងទៅជុំគ្នាអីចឹងសត្វតែខុសទៅអត់តែនិយាយចឹងអត់តែនិយាយថាដូចគុណពេលស្លាប់ទៅហ្នឹងព្រលឹងរបស់យើងទៅមានព្រលឹងមានព្រលឹងដែលចោលប្រានហើយទៅឯណាតើទៅជុំគ្នាអត់ទៅមុនទៅក្រៅតើភ្លាមអត់កុំនិយាយពីរឿងភ្លាមរឿងមុននឹងក្រៅឲ្យតែមានព្រលឹងទៅគឺខុសត្មងអត់មានទេអ្នកណាដែលចំណាំនិយាយថាពួកយើងទៅជុំគ្នាទៅអត់មានព្រលឹងរបស់យើងហ្នឹងព្រលឹងរបស់យើងទៅជាមួយគ្នាទៅអត់វិញ្ញាណរបស់យើងទៅជាមួយគ្នាទៅអត់មកក្រុមទៀតអត់ហើយអត់តែនិយាយថាចេញវាឡើងទៅតើតអត់ហើយតើតខុសប៉ុន្តែឥឡូវខ្ញុំបានជាញោមសួរទៅហើយអាត្មាមិននិយាយពីរឿងចេញទៅខុសឲ្យត្រូវមិនទេនិយាយពីរឿងថាតើបដិសន្ធិនឹងភ្លាមឬរងចាំពេលហ្នឹងខ្ញុំតើវាភ្លាមឬវារងចាំពេលសិនលោកធ្លាប់ឧបមាខ្ញុំនៅក្នុងគម្ពីរពុទ្ធសាសនាលោកធ្លាប់ឧបមាថាដូចសម៉ោល
វាមិនដឹងជារកឧបមាស្អីដែលវាស្រួលស្ដាប់ជាងវាងាយហើយវាដូចបំផុតក្រៅពីរឿងសមោលហើយនឹងកាយលោកឧបមាក្នុងអភិធម្មថាដូចឧបមាដូចសមោលសត្វអាសត្វហើរបាក់សៃពេលវាហើរបដោយថ្ងៃមកវាទៅទុំមេឈើសួរថាតើសមោលរបស់វាហើយនឹងជើងរបស់វាដែលចាប់មេឈើហ្នឹងមុនឬក្រោយមួយណាលឿនជាងលោកនិយាយថាគ្មានមុនគ្មានក្រោយទេខាងនិយាយចុះគឺស្មើគ្នាទៅបងលឿនចុះឧបមាដូចសមោលសត្វហ្នឹងទៅវាទៅទុំតាណាសមោលវានៅត្រង់អញ្ចឹងខ្ញុំរឧបមាដូចសមោលយើងពេលយើងដើរទៅចំពលឺពេលណាសមោលរបស់យើងកើតពេលនោះព្រៀមខ្ញុំស្ដាប់បានណាអាត្មាកំពុងទៅឧបមាអំពីភាពលឿនលះហះរបស់វារវាងវត្ថុពីរគឺសមោលហើយនឹងកាយរវាងសមោលបាក់សៃហើយនឹងជើងបាក់សៃដែលវាទុំមេឈើណាខ្លួនវាទៅតាណាសមោលវាទៅតាមលឿនចឹងដូចគ្នាពេលណាដែលបដិសន្ធិពេលណាដែលចុតិចិត្តដែលរលត់ទៅហ្នឹងបដិសន្ធិហ្នឹងគឺមានបន្ទាប់ពីនោះព្រោះវាមានមុនមានក្រោយព្រោះវាតើមានមួយហ្នឹងរលត់សិនបានមានមួយហ្នឹងមានបានមានមួយហ្នឹងកើតឡើងវាមានមុនមានក្រោយចឹងប៉ុន្តែវាលឿនចឹងវាលឿនសង្កថាស្មើគ្នាចឹងខ្ញុំយល់ទេវាពុកជិះមានមុនមានក្រោយហើយវាមានកាយចឹងសិនបានមានសមោលវាមានតួបាក់សៃហ្នឹងសិនបានវាមានសមោលវាមានចុកតិចិត្តហ្នឹងសិនបានវាមានបដិសន្ធិចិត្តឬបដិសន្ធិវិញ្ញាណប៉ុន្តែមកអំពីវាលឿនលះខ្លាំងពេកនិយាយឲ្យស្រួលស្ដាប់ថាស្មើគ្នាតែមកគ្មានមុនគ្មានក្រោយស្អីទេខាងចឹងចុះតែសេចក្តីពិតមានក្រោយប៉ុន្តែវាលះខ្លាំងពេកអញ្ចឹងឯងខ្ញុំពេលណាដែលចុតិចិត្តនឹងកើតឡើងហើយចុតិចិត្តនឹងមានហើយបដិសន្ធិវិញ្ញាណមានហើយដល់ពេលអញ្ចឹងយើងមកនិយាយថាតើអ្នកស្លាប់ទៅហើយនឹងដើរទៅវិញវាន់មកពយល់សពគេអូយអញមិនស្រួលទេអញនឹងទៅតនេះទៅតនោះ3 4ថ្ងៃហើយរកកន្លែងកើតអត់ទាន់ឃើញថាមានទេអត់ទេតើតើជារឿងយល់ខុសយកមកនិយាយតោះនេះទាំងអស់វាអត់មានទេវាមានតែរឿងយល់ច្រឡំជាមួយនឹងអមនុស្សពួកខ្លះដែលវានៅជាមួយនឹងយើងដល់ពេលយើងវាវល់ទៅវាឃើញពួកនោះវាកាត់យល់មិនត្រូវក៏ថាពួកនេះងាប់ទៅចឹងទៅនេះងាប់ទៅនោះមិនទាន់ទៅណាទៅនោះខ្ញុំឃើញទៅនោះនោះយេះចុះរឿងនិយាយតគ្នានោះជាពួកអមនុស្សជាកំណាត់សត្វដោយឡែកដែលពួកគេនៅអាស្រ័យតាយើងនោះអាស្រ័យតាយើងនោះវាគង់តែពើប្រទះនេះខ្លះហើយដល់ពេលយើងមិនដឹងជាបកស្រាយថាម៉េចក៏មកកាត់យល់ថាអូពួកនេះងាប់នឹងឯងព្រលឹងរបស់គាត់នឹងឯងវិញ្ញាណនឹងឯងចេញពីកាយទៅនោះឃើញដកពីកាយទៅដូចពោះសក់ចឹងទៅបាត់ទៅនោះមិនទាន់រកកន្លែងកើតឃើញនោះខ្លះទៅគុំទាស្អីមួយនោះអត់ចាំទេអញ្ចឹងឯងខ្ញុំបដិសន្ធិវិញ្ញាណគឺមានភ្លាមភ្លាមតែម្ដងគ្មានមុនគ្មានក្រោយគ្មានរងចាំកាលស្អីមួយថ្ងៃពីរថ្ងៃអីអត់ទេបើចាស់ចាស់គាត់មិនដឹងដែរគាត់ចេះនិយាយតគ្នាទៅឲ្យខ្មែរយើងឲ្យទៅលឺពាក្យចាស់ឲ្យជឿចាស់ទៅជឿចាស់ចាស់នោះគាត់រៀនពីគាត់មិនដឹងទេគាត់ចេះនិយាយទៅគាត់និយាយលេងនិយាយបែបមីទៀនអីចឹងវាយើងលើតគ្នាមួយយូរទៅវាទៅជាខ្លឹមសារបាត់ទៅវាទៅជាមែនតើតែគាត់និយាយលេងងាប់ទៅមិនទាន់ចាប់ជាទេធ្វើបាបច្រើនពេកហើយជីវលវល់នោះនឹងដើរទាប្រាក់គេនោះជាប់ជាពាក់នោះនោះអាចជា10 20ថ្ងៃក្រោយនោះបានទៅកើតអីចឹងជួនកាលគេនិយាយលេងវាតគ្នាលេងទៅវាមិនដឹងមូលវាមិនដឹងឫសគល់ពីណាមកក៏ទៅជាបាត់បាត់ទៅរហូតដល់សាយភីក្នុងស្រុកយើងឥឡូវគ្រប់គ្នាយល់តែអញ្ចឹងដល់ពេលធ្វើប៉ុនទៅតាមនេះនោះថ្ងៃមុនទៅទេសនាញោមនៅកំពង់នៅកបោតនេះកបោតឯពោសាក់
ត្រឡប់ទៅប្រោតនៅពោធិសត្វហ្នឹងគាត់សួរពីរឿងគាត់សួរថាដូចគុណទៅតាមតាស្ដាប់ពីគុណនិយាយមកទៅចុះធ្វើបន់នោះដែលចាចំណាំនិយាយពាក្យថាឧទ្ទិសឲ្យវិញ្ញាណខន្ធនោះហើយមិនទៅចុះធ្វើបន់នោះទើឲ្យវិញ្ញាណខន្ធនោះតើវិញ្ញាណខន្ធនោះវាមានមិនមែនអត់អាម៉ាក៏បានប្រាប់គាត់ថាញោមអើយតាមពិតទៅអភិថាវិញ្ញាណខន្ធនោះគេនិយាយពីរឿងគេនិយាយសម្ដៅទៅលើកំណើតដែលវាកើតរួចហើយនោះណាពេលណាដែលសត្វមួយកើតហើយសត្វនោះវាធ្លាប់ជាស្អីពីមុនយើងនិយាយថាអញ្ចឹងពេលមិនសុខសោកកើតឯងវាមានហេតុរបស់វាដល់ពេលយើងដោយអំណាចតំណាក់តំណងរបស់វាយើងក៏ពោលទៅថាវិញ្ញាណខន្ធឯណាដែលបានទៅកើតក្នុងទីណាហើយយើងចង់និយាយថាបដិសន្ធិវិញ្ញាណកំណើតឯណាដែលកើតរួចហើយនោះបើបានដឹងថាអ្នកនេះគេធ្វើបន់ទេចូលត្រេកអរផងទៅអ្នកឯងនិយាយស្អីក៏ដោយការដែលគេធ្វើបន់គេប្រកាសដល់អ្នកនោះតើអ្នកដែលកើតរួចហើយនោះតើវាមិនមែនដល់វិញ្ញាណខន្ធតែតំងនឹងទេវាមានទេអាវិញ្ញាណខន្ធតែតំងវាមានពីណាវាគ្មានទេដោយភ្លើងឆេះគល់អស់បើគល់អស់អស់ហើយវាភ្លើងវាទៅតែមិនកើតវាត្រូវហេតុវាមិនអាចទៅរួចខ្ញុំសាក់ដុតភ្លើងមើលខ្ញុំដុតទៀនមើលដល់ពេលដើមទៀនឆេះអស់សួរភ្លើងវាដែតទៅខ្លង់ខ្លង់ទៅអញ្ចឹងទៅរកកន្លែងទុំថ្មីវាទៅរួចទេវាទៅមិនរួចទេវាលុតបាត់ទៅដូចតែគ្នានោះអានេះសំណួររបស់ញោមណាញោមម្នាក់ដែលឈ្មោះថាមានត្រាប់និស័យនេះដែលញោមសួរនេះមកឆ្លើយប៉ុណ្ណឹងចុះសងរដ្ឋបាលបង្គំប៉ុណ្ណាចង់សួរមួយផ្ទះមានពីរស្អីចេះប៉ុណ្ណាចង់សួរមួយផ្ទះមានពីរបីជាន់ដាក់រូបប្រពុតជាទីពឹងជាន់ទី1ប៉ុន្តែគណាមិនដឹងមានសេចក្តីប្រមាថដោយគ្មានកន្លែងតើបាបដែរឬទេញោមបើបានជានិយាយរឿងនឹងហើយសំណួររបស់ញោមវាដូចជាបន្តិចគឺថាអ្នកថ្មីតែហ្មងហ្នឹងអ្នកដែលស្ដាប់ធម៌អញ្ចឹងបើបានជាញោមសួរអញ្ចឹងណាអាត្មានិយាយរឿងបាបបន្តិចបាបមានពីរប្រភេទញោមបាបហ្នឹងបាបទី1តកតោនឹងចិត្តដែលចិត្តនឹងជាចិត្តដែលរំខានគេចិត្តឯណាដែលផ្ដោតទុកដល់គេដែលពលប្រយោជន៍គេដែលចិត្តឯណាដែលកើតហើយសត្វទៅក្ដៅក្រហាយគេអានោះថាចិត្តបាបចិត្តឯណាដែលកើតហើយនោះព្រោះតានឹងជាហេតុដែលបានជាគេនឹងវេទនាដោយសារតែចិត្តយើងនោះអានោះបាបមួយប្រភេទដូចខ្ញុំសម្លាប់គេអញ្ចឹងមានចេតនាបន្ទោសសារាយគឺខ្ញុំសម្លាប់គេគឺវេទនាព្រាត់ប្រាលោភៈយកដីគេនឹងយំស្រែកអត់ខ្លាចជ្រោកអានោះអាចិត្តឯណាដែលកើតហើយសត្វតែគេក្តៅដោយសារចិត្តរបស់យើងអាចិត្តរបស់យើងជាហេតុនោះរុញច្រានកាយវិចារបស់យើងទៅនោះគេទាំងឡាយនោះក្តៅក្រហាយដោយសារតែយើងចិត្តដែលបំពេញគេជាចិត្តបាបមួយដល់ពេលចិត្តមួយប្រភេទទៀតខ្ញុំអត់តកតើរឿងការបំពេញគេទេប៉ុន្តែជាប្រភេទចិត្តសៅហ្មងដំរែកពេលខ្ញុំមានដំរែកម្ដងខ្ញុំដែរទៅណាណាគេក្តៅក្រហាយព្រោះយើងមានដំរែកខ្ញុំមានដំរែកខ្ញុំមានចំណងខ្ញុំកើតរាគៈខ្ញុំមួម៉ៅខ្ញុំក្តៅក្រហាយខ្ញុំវង្វេងវង្វាន់អីចឹងណាខ្ញុំអន្តែតម្ដងថៃនមិទ្ធៈក៏កើតឡើងផ្ទះតែងច្បោកច្បល់វង្វេងវង្វាន់ប្រភេទចិត្តអស់ហ្នឹងថាទៅចិត្តសៅហ្មងវាមិនក្តៅគេទេប៉ុន្តែវាក្តៅតែខ្លួនយើងដូចខ្ញុំមានដំរែកប្តីប្រពន្ធអស់និយាយស្រួលស្ដាប់ចុះ
ពេលខ្ញុំមានតម្រែងប្តីប្រពន្ធម្ដងម្ដងកាមរបស់មនុស្សអានោះជាអកុសលជាបាបដែរនោះមិនអត់ទេណាតាទាំងឡាយដែលជាទៅកើតយូរអង្វែងមិនព្រមជាប់ព្រមហើយដូចថានោះតាមិនមួយជាតិហើយមួយជាតិទៀតនោះយើងជាគិតថាទេខ្ញុំរស់នៅតែធ្វើបាបណាសោះតែមានបាបដែរវាមិនបាបព្រោះបំពេញគេមែនប៉ុន្តែបាបព្រោះនោះខ្ញុំបានថាកំណត់របស់យើងវានៅតែវល់វល់វល់មិនទៅណាផងតែអ្នកខ្លះគាត់សម្គាល់ហ្នឹងអូយតាកាលណានិយាយពីរឿងបាបតោះតែបំពេញគេតែបើយើងរស់នៅមិនបំពេញគេផងបាបស្អីបាបពីរប្រភេទដែរខ្ញុំបាបពីរប្រភេទវាមិនតាក់ទងនឹងបំពេញទេប៉ុន្តែមានពេលខ្លះគឺវាដុតខ្លួនឯងនេះតម្រេចឬកៈប្រាថ្នាចង់បានចុះចំពាក់អាពួកអស់ហ្នឹងអាហ្នឹងហើយដែលវាជាហេតុនាំឲ្យយើងរ៉ាំរ៉ៃទៅណាអាហ្នឹងក៏ជាបាបដែរឥឡូវបើនិយាយថាពុទ្ធរូបដែលខ្ញុំដាក់ជាន់ទី1ប៉ុន្តែខ្ញុំរស់នៅលើជាន់ទី2សួរថាខ្ញុំមានកំណត់ឯណាខ្ញុំមានកំណត់ឯណាខាងអញទៅឡើងជាន់លើពីលើនោះគឺបានន័យថាអញក្រត់បាវជើងព្រះអង្គអញទៅមកអញជាន់ពីលើព្រះបន្តិចមើលកំណត់អស់នោះវាអត់មានទេសួរថាចិត្តបំពេញមានទេចិត្តបំពេញមានអត់អត់ផងណាយើងបានគិតអីផងណាខ្លាំងក៏ឡើងចុះក៏ចុះដែរតែបានគិតស្អីជាន់ក្រោមនោះយើងដាក់ពុទ្ធរូបនោះយើងរៀបចំស្អាតបាតតើមានប្រឡាក់ប្រឡូសស្អីយើងធ្វើដោយស្ដីចេះខ្លាចដល់ពេលយើងឡើងយើងចុះមិនដឹងជាទៅណារួចសួរយើងមានបានគិតរឿងអញទៅជាន់ពីលើព្រះអង្គផងអញមើលងាយទៅណាអ្នកអាកំណត់បែបហ្នឹងអាកំណត់បំពេញអញមើងងាយផងព្រោះព្រះអង្គគង់ណាស់ជេរព្រះអង្គឲ្យព្រះអង្គឈឺចិត្តតិចមើលបើថាព្រះអង្គគង់នៅទេអញទៅធ្វើអីអញញ៉ៃញ៉ៃទៅបដាសាទៅបទូសរាយព្រះឲ្យព្រះក្តៅខែតិចមើលអាហ្នឹងហៅចិត្តបាប្រភេទបំពេញប៉ុន្តែសួរញោមបានញោមឆ្លើយសំណួរខ្លួនឯងញោមថាខ្ញុំកណាគ្មានសេចក្តីប្រមាថអីទេប៉ុន្តែបើផ្ទះវាចឹងហើយក៏ឡើងចុះសួរកាត់អីវាមិនកាត់អីទេញោមមានចិត្តបំពេញឯណាអត់វាសួរវាទៅបាបហើយអ្នកខ្លះគាត់ចឹងគាត់មកសួរខ្ញុំកណាទៅដាក់បាតលោកជាអត្រាលោកប្រកេនយ៉ាងខាងលោកបណ្ដាទៅជួនសម៉ៅលោកដូចគុណបាបអត់សួរខ្ញុំសួរខ្ញុំស្អីខ្ញុំទៅកើតស្អីខ្ញុំទៅចង់ធ្វើបាបលោករឿងអីអាសម៉ៅវាស្អីវាយើងមិនបានគិតស្អីផងហ្នឹងអីចឹងអ្នកខ្លះថាដូចគុណឲ្យខ្ញុំកណាទៅដាក់បាតលោកផ្លេចដបឲ្យជើងថាបាបអត់សួរថាខ្ញុំមកមានលោករឿងអីប្រាប់ដបឲ្យជើងនេះដូចគុណឲ្យខ្ញុំកណានិយាយពីលោកអត់ចេះនិយាយពីសារលោកសោះបាបអត់ដូចគុណខ្ញុំយកឡើងទៅគិតថាតើខ្ញុំបំពេញស្អីទៅលើលោកខ្ញុំមានចិត្តរបស់ខ្ញុំពេលដែលចិត្តរបស់ខ្ញុំកើតហើយគួរថាលោកក្តៅក្រហាយដោយសារខ្ញុំលើអីដែរថាអត់ផងគាត់ថាអាការធ្វើរបស់យើងវាមិនមែនបានរៀបរយអញ្ចឹងណាមិនចេះនិយាយដល់ភាសាលោកដាក់បាតលោកពាក់វាជើងអីអញ្ចឹងទៅគាត់ថាវាមិនអោមើលមិនអោភ្នែកសជីវធម៌ខ្មែរតំណាងតំណប់ខ្មែរតើសួរយើងទៅធ្វើអីក្តៅក្រហាយលោកអត់ផងវាជាបាបស្អីអត់ទេកណ្ដាលនិយាយរឿងបាបទី1ក្តៅក្រហាយគេចិត្តអញហ្នឹងកើតឡើងម្ដងហ្នឹងគឺដោយសារតែចិត្តអញហ្នឹងមិនគេក្តៅក្រហាយគេរស់ជាទុកអាហ្នឹងឯងបាបហើយបន្ទោសស្រាយគេទៅវាយទៅធាត់ធាក់គេទៅសម្លាប់ម្ដាយគេទៅសម្លាប់ពុកគេទៅសម្លាប់កូនទៅគេឈឺចិត្តមកគ្រួសារអញ្ចឹងទៅទៅងរត់ងរាស់កូនគេទៅចាប់សត្វចាប់ទៅយកមកស៊ីទៅមេវាឈឺចិត្តអញ្ចឹងទៅឬថាសត្វដែលយើងចាប់យកមកធ្វើចំណីនឹងវាទុកវាលំបាកវេទនាអញ្ចឹងបាទមិនអញ្ចឹងទេនេះវាតកតោរឿងយើងសើបងខ្លួនឯងនេះវាមិនមែនទៅធ្វើបាបណាទេវាមិនមែនទុច្ចរិតក្នុងសង្គមវាមិនជាអក្រក់អីទេប៉ុន្តែតម្រេចវាមិនអស់វានៅចងវានៅអីនៅអីអញ្ចឹងណាអាប្រភេទពួកហ្នឹងវាធ្លាប់ទៅធ្វើយើងរ៉ាំរ៉ៃតែបណ្ដោកើតឲ្យកើតទៀតជុកជោចណាដូចចាំងទុកខាងអាណាតាមកលោកដូចតាតាពួកហ្នឹងប៉ុន្តែវាមិនជាអក្រក់ឯងក្នុងនៃសង្គមមនុស្សល្អក៏មានតម្រេចដែរជុំមនុស្សល្អក្នុងសង្គមដែលយើងថាគាត់ជាមនុស្សល្អប៉ុន្តែគាត់អស់នៅអស់ហ្នឹងអស់ខឹងអស់
អស់អស់ចណែតអស់ចណែតអស់ស្អប់អស់អីហ្នឹងទៅអស់តម្រេកអស់តណ្ហាហ្នឹងទៅអត់ទេនៅចង់នៅអីចឹងណាអាពួកអស់ហ្នឹងវានៅមានចឹងគាត់វាស្រាលក្តាំងជាងគ្នាពេលដែលយើងទៅនិយាយថាអ្នកណាមួយអាក្រក់យើងមិនទៅចោទរឿងចឹងទេព្រោះគ្រប់នេះវាសុទ្ធតែមានយើងទៅចោទថាអ្នកឯងនេះអាក្រក់មកពីអ្នកឯងនោះខូចតែអ្នកឯងហ្នឹងមើលមើលក៏ប៉ិតមែនទេប៉ិនមេកំណត់នាំគេក្តៅក្រហាយធ្វើបាបគេអាហ្នឹងយើងចោទចឹងបើយើងទៅចោទអ្នកឯងមនុស្សអាក្រក់ណាស់អ្នកឯងនេះនៅមានតម្រេកបើយើងទៅចោទរឿងចឹងគាត់មិនផែនដៃទៅតែអស់ហ្នឹងគាត់ថាយើងនិយាយលើកតម្កើងហើយនឹងយើងពលតោះរបៀបដូចដាស់ទឿនថាយើងនៅក្នុងឋានៈបែបនេះគួរតែស្រាវស្ដាងដោយកលេសរាគៈអីចឹងណាមិនគួរណាមានក្រាស់ក្រែលអីចឹងទេអាហ្នឹងយើងអាចនិយាយចឹងមើលសំណួរបងញោមបន្តិចអើបងញោមវិញអត់បានញោមថៃណែវារំខានវិញគុណម្ចាស់មិនសូវមានកម្លាំងវិជ័យធរអញ្ចឹងចាំបណ្ណាប្រគេនរបស់អស់ស្រួលໃຫយអើអាត្មាមើលសំណួរញោមបន្តិចតើមានវិធីណាទៅអាចបញ្យលមនុស្សផងគ្នាឲ្យចេះគិតពីសង្គមទៅគឺនិយាយពីរឿងសង្គមនឹងខ្ញុំនិយាយពីរឿងសង្គមដំបូងដែរនិយាយពីបញ្ហាហ្នឹងស្រុកយើងមានបញ្ហាអីអត់ជជែកគ្នាចឹងមានបញ្ហាមែនអត់ព្រោះអ្នកខ្លះក៏តមានបញ្ហាដែរសម្ដីគាត់រស់ស្រួលមែនដែរសម្ដីគាត់ថាខ្ញុំរស់ស្រួលសោះអីមានបញ្ហាអីទេម៉ែអើសន្តិភាពសោះថ្ងៃសុខស្រួលចម្រុងចម្រើនអភិវឌ្ឍតម្រង់ចម្រើនរុងរឿងសន្តិភាពស្ថិរភាពឯករាជ្យអធិបតេយ្យពេញលេញទាំងអស់គាត់និយាយចឹងដល់ពេលយើងទៅនិយាយគាត់ទេតើខ្ញុំមើលទៅមានបញ្ហាច្រើនណាស់អារឿងអស់នោះវាមានខ្លះហើយមិនមែនថាមិនអភិវឌ្ឍមិនមែនថាមិនមានសន្តិភាពអីទេវាមានខ្លះដែរប៉ុន្តែបញ្ហាតាមដែលខ្ញុំមើលដូចច្រើនជាងហ្នឹងតើឯងនិយាយមានបើកភ្នែកមើលអត់នោះមានភ្នែកមើលអត់នោះទទួលស្គាល់ថាវាអញ្ចឹងមែនបូរណភាពទឹកដីឯករាជ្យហ្នឹងវាអញ្ចឹងមែនអត់សម្ងៃហ្នឹងវាឯករាជ្យផុតវាយល់មិនចិនមែនអត់សម្ងៃយើងត្រូវនិយាយពីរឿងបញ្ហាហ្នឹងឲ្យពួកគាត់ទទួលស្គាល់ថាអញ្ចឹងមែនព្យាយាមបង្ហាញការពិតមានអំណះអំណាងជាហេតុជាផលជាប្រវត្តិសាស្ត្រដល់ពេលគាត់ស្គាល់គាត់ទទួលស្គាល់ថាការពិតអឺអញ្ចឹងមែនហ្នឹងចាប់ដើមនិយាយពីដំណោះស្រាយមកតើបើមិនវាអញ្ចឹងយើងនិយាយថាតែយើងដោះស្រាយយ៉ាងម៉េចទៅតើមកនិយាយពីដំណោះស្រាយម្ដងនិយាយពីដំណោះស្រាយនិយាយពីវិធីសាស្ត្រនិយាយពីអ្វីអ្វីគ្រប់យ៉ាងដែលវាឧបត្ថម្ភដល់ការដោះស្រាយហ្នឹងនិយាយពីរឿងអស់ហ្នឹងទៅពួកគេគង់យល់ទៅបងញោមម្ល៉េះនិយាយអីផងញោមចាំឲ្យដល់ស្រុកគិតឯងឯងអាចទៅរួចទេវាមិនដែលមានស្អីកាត់ឯងឯងចិត្តស្នេហាជាក៏មិនមែនកាត់ឯងវាស្បមានអ្នកផ្សេងជំរុញអ្នកនាំមុខអ្នកដាស់ទឿនអីចឹងដែរបើទោះយើងមានពីកណើតអីមកតិចតួចក៏វាមិនងាយដោះឯងណាបើគ្មានអ្នកនាំវាតបមានមួយនឹងចេញមកនាំមុខនាំអីទៅវាបដោះបដាលយើងថែមទៀតយើងនឹងក៏វាហក់លោតាមនោះដែរតែបើយើងដេកទាំងអស់គ្នាសសសដោះស្មារតីស្រឡាញ់ជាតិស្នេហាជាតិដោះស្រាយបញ្ហាជាតិវាអាចទៅរួចទេបន្ទាប់មានគេមានឯងនាំមុខអញ្ចឹងអាស្រ័យគ្នានឹងគ្នាណាញោមដូចយើងដុតភ្លើងអញ្ចឹងញោមដុតមកកំប៉ុងនៅនោះមកលៀនយោចអាត្មាដុតមកកំប៉ុងនៅនេះដល់ពេលយកវាមកដៅខ្លាំងអីតែបើយើងដុតក្បែរក្បែរគ្នាមើលអានេះក៏ដុតអានេះក៏ដុតទៅដល់ពេលក្បែរក្បែរគ្នាភ្លើងវា
ដុតក្បែរក្បែរគ្នាវាទៅជាកើតកម្ដៅធំមួយដែលសារតូចតូចដូចគ្នាចិត្តស្នេហាជាតិអ្នកនេះមានខ្លះមនុស្សមានខ្លះដល់ពេលយើងរាប់រកគ្នាយើងបញ្យល់គ្នាណោណោនេះក៏វាឆេះទៅជាដុំធំតែបើយើងចេះឆ្ងាយគ្នាមិនដែរនិយាយបញ្យល់នេះផងសួរវាដុះឯងវាទៅជាកម្លាំងធំកើតនេះអត់ញុំសាក់កើតបើភ្លើងមិនយ៉ាងបើយើងដុតឆ្ងាយគ្នាសួរវាមានកម្លាំងរួមអត់អត់ទេតែបើយើងដុតក្បែរក្បែរគ្នាវាក្តៅខ្លាំងដែរក្តៅខ្លាំងវារួមកម្ដៅគ្នាដុតក្បែរគ្នាដុតផែនដីបានមួយដល់ពេលយើងដុតឆ្ងាយគ្នាមានប្រយោជន៍អីឯគុណយល់យ៉ាងណាខ្ញុំកណ្ណាប្រែសធាថាជាថ្លាការជួបផ្ទាល់អស់សង្ស័យអូយវៃឆ្ងាយណាស់ញោមហើយញោមប្រែទៅខ្លះដែរត្រូវន័យរបស់វាប៉ុន្តែសធាប្រែថាជាថ្លាការជួបផ្ទាល់អត់អស់សង្ស័យព្រោះសធានោះវាមានន័យទលំទលាយដល់ពេលភាសាបាលីលោកនិយាយយ៉ាងខ្លីមួយម៉ាត់ថាសធាដល់ពេលខ្មែរយើងភាសាអត់ន័យមិនដឹងទីយកទៅក្រោកទៅកដោបពាក្យថាសធារងយ៉ាងម៉េចមិនដឹងទីប្រើពាក្យយ៉ាងម៉េចឲ្យមានន័យស្មើគ្នាប្រើទៅពាក្យជ្រះថ្លាទៅទេក៏មិនត្រូវប្រើពាក្យថាភ្លឺស្វាងជ្រះស្លាស់ក៏មិនត្រូវប្រើពាក្យថាជឿអត់ទៅខុសទៀតដល់ពេលយើងមានយកពាក្យថាសធាគឺសធានឹងប៉ុន្តែព្យាយាមយល់ន័យវាមកទៅសធាមានន័យម៉េចហើយយើងយកពាក្យថាសធាទៅនិយាយមកអានេះគេហៅថាសធាបើសិនគេសួរថាសធាម៉េចទៅបងអានឹងយើងនិយាយប្រាប់ថាសធាវានិយាយចេះតែបើយើងព្យាយាមរកពាក្យខ្មែរមួយដាក់ទៅចំម៉ាច់មកងាយទេសធាមានន័យម៉េចអូចាំមើលខ្ញុំប្រែស្ដាប់សធាមានន័យអញ្ចេះមិនយល់ទេវាពិបាកគ្រប់គ្រងពាក្យរបស់ខ្មែរយើងវាអត់មានន័យគ្រប់គ្រាន់តាមគម្ពីរតាវិមុតទៅសុខត្រូវបានបញ្ចូលដូចម្ដេចវិមុតទៅសុខចិត្តរបស់ពួកអ្នករួចផុតទៅដល់និព្វានញោមពួកយើងនេះមិនគួរនិយាយវិមុតទៅសុខទេអត់មកនិយាយថាខ្ញុំវិមុតទៅសុខអីដែរអត់ទេបាសនីពិខុខ្ញុំអាត្មានិយាយជីវិន័យញោមធីមកាត់ធើឆាប់ធើខ្ញុំសួរញោមបាសាសួរបាសនីពិខុខ្ញុំមកនិយាយថាខ្ញុំបាននៅវិមុតទៅសុខប្រាចកត្មងជាការអួតមួយដែលប្រកួតថាតំហាចោលអ្នកណាយកពាក្យថាវិមុតទៅសុខទៅនិយាយខ្លួនឯងទាំងតែខ្លួនឯងគ្មានណាមកអីណាវិមុតទៅសុខអីគេដែរអត់ទេវិមុតទៅសុខស្ទើរពួកអរហត្តផលអ្នកដែលញោមសួរថាត្រូវបានបញ្យល់ដូចម្ដេចណាវិមុតទៅសុខគឺជាចិត្តរួចរំដោះជាកិរិយាចិត្តពេលដែលភិក្ខុជាព្រះអរហន្តលោកត្រាស់ដឹងហើយចប់កិច្ចការងារបង្រៀនចប់កិច្ចការទេសនាចប់កិច្ចការអីចឹងយកមានលោកមានពេលវេលារបស់លោកមួយយកការលោកទៅព្រៃលោកចូលកាន់និរោធសមាបត្តិសោយរស់នៃវិមុតតិសុខពេលថាសោយរស់នៃវិមុតតិសុខណាបើនិយាយពាក្យហ្នឹងទៅវិមុតតិសុខគេថាអាហ្នឹងវាមានសុខដែរវាមានសុខហើយចិត្តរបស់យើងទៅសោយវាអូវាស្រួលវាអីចឹងនេះគុណនេះវិមុតតិសុខគេថាយើងសុខថ្ងៃទុកណាចិត្តយើងនេះតែដល់ពេលពួកព្រះរហន្តទាំងឡាយលោកមានពេលវេលាបងលោកចូលនៅកន្លែងហ្នឹងអូយសក់ឲ្យសក់មែនតើសក់មកជក់មាត់តែជាក់ចិត្តហ្នឹងខ្ញុំមានបានខ្ញុំបានដឹងមើលពាក្យមួយឲ្យឈ្មោះថាវិមុតអត់ពាក្យថាវិមុតរួចផុតវិមុតទេខ្ញុំពាក្យថាវិមុតដែលខ្ញុំសរសេរមិនត្រូវគេសរសេរវងសិកមកស្អប់តនឹងតតដាក់ជើងតស្អែកវិមុតតិអាហ្នឹងមិនត្រូវណាមែនសរសេរមកស្អប់តហ្នឹងមុតកបិតហ្នឹងវិមុតតិនេះណាអាត្មាបន្ថែមមកវិមុតតិវិមុតតិសុខមិនវិមុតតសុខទេវិមុតតិសុខពាក្យថាវិមុតតិហ្នឹងសំដៅយកចិត្តដែលរួចរំដោះតើស្អីចិត្តដែលរួចរំដោះគឺចិត្តដែលជ្រះដែលវាដាច់អាសវៈកិលេសទៅបាត់ហើយអវិជ្ជានឹងវារលិញបាត់ហើយជាចិត្តដែលបន្សុទ្ធ
អស់នៅមន្ទិលរួចហើយអាត្រង់ដែលវាអស់មន្ទិលហ្នឹងគេហៅថាវិមុតតិដែលវាស្អាតអស់លិញហើយណាវាលែងមានអវិជ្ជាហើយណាគេហៅថាវិមុតតិប្រែថារួចផុតរួចរំដោះជ្រះស្រឡះស្អាតវិមុតតិណាញោមវាទៅជាកិរិយាចិត្តវាលែងជាចិត្តប្រតិកម្មចេញជាបាបចេញជាបុណ្យជាទួសង្ខារអីហើយវាត្រឹមតែជាចិត្តឧបមាដូចទឹកសឡអញ្ចឹងណាដល់ពេលយើងមានថ្នាំមួយថ្នាំបកាយក្រោយយើងយកបងទៅក្នុងទឹកនឹងប្រងទឹកសឡមជូរនឹងមានមជូរមានប្រៃមានហលមានស្កោប៊ីចេងប៉ុន្តែពេលយើងដាក់ថ្នាំហ្នឹងទៅតាមសតួក្រោយអលិញឆាញ់ហ្មងស្លាស់ចែវាប្រឆាំងគ្នាទៅវាប្រតិកម្មគីមីវាទៅទឹកអលិញឆាញ់លែងមានរសជាតិអីទេបងថ្លាស្អាតអាហ្នឹងគេហៅថាទឹកដែលបន្សុទ្ធរួចហើយទឹកបែបហ្នឹងថាទឹកដែលមានវិមុតទឹកហ្នឹងវិមុតហើយយើងនិយាយយ៉ាងភាសាបាលីទឹកហ្នឹងវិមុតរួចហើយវាបន្សុទ្ធអស់ហើយវាលែងមានវាលែងវាមិនតិលហើយដល់ពេលយើងមកនិយាយពីរឿងចិត្តចិត្តរបស់យើងដំបូងជាវត្ថុជនណាវាជាចិត្តដែលមិនទាន់មានវិមុតវាជាចិត្តដែលមានស្អីអកកហ្នឹងគឺអវិជ្ជាអមេបាវាបន្ទាប់មកក៏មានមេធៀងលោភៈទោសៈមោហៈក៏មានរឿងកៈមានតម្រេកមានឈ្នានេះចំណែនអាពួកហ្នឹងគេហៅថាពួកប្រភេទដែលធ្វើឲ្យចិត្តហ្នឹងមិនជាកិរិយាប៉ុន្តែពេលបញ្ញាវិបស្សនាបញ្ញាវិបស្សនាញាណកាត់ឡើងដល់ពេលពួកអ្នកត្រាក់ដឹងវិបស្សនាបញ្ញាកាត់ឡើងវាកាត់ចោលអវិជ្ជាទៅវាអស់លិញទៅណាអាពួកមិញមិញអាចំណែនឈ្នាននេះអាលងងអាខ្លៅអីអស់អស់ទៅវានៅត្រឹមតែចិត្តដល់ពេលគេហៅទៅក៏ងាកទៅគេនិយាយជាមួយក៏និយាយតបទៅវិញនឹងសញ្ញាក៏ធ្វើការធម្មតាអញ្ចឹងទៅក៏លើក៏ឃើញក៏ដឹងក៏ធ្វើកិច្ចការអីអញ្ចឹងទៅប៉ុន្តែរឿងលំហោនៃបាបនៃបុណ្យអីទៀតវាលែងមានហើយចិត្តបែបនោះចិត្តរបស់ព្រះអរហន្តនិយាយខ្លីចិត្តរបស់ព្រះអរហន្តគេហៅថាវិមុតតិចិត្តឬវិមុតតិទៅទេដល់ពេលវិមុតតិនោះលោកហៅថាសុខហើយមិនហៅថាសុខព្រោះលោកចង់ហៅផ្ទុយខ្ញុំការវាមិនទាន់វាមិនទាន់រួចម្ដងចង់ហៅថាទុកឬមិនទុកខ្ញុំចិត្តរបស់ពួកយើងទាំងឡាយទុកឬមិនទុកពេលដែលអសវៈវិជាអសវៈកលេសនោះវាមិនទាន់អស់សុខថាការកើតការចាស់ការឈឺការស្លាប់ការប្រែប្រួលអនិច្ចំទុក្ខអនត្តានឹងមានឬមិនមានថាមានទៀតហើយតើនៅមានកលេសទេការកើតមានទៀតហើយដល់ពេលដំណើរនៃការកើតឲ្យបែកការឲ្យបែកមិនឈប់នេះថាទុក្ខังទុកក្នុងអាថាបដោសភាពអស់ពីមួយទៅមួយអស់ពីមួយទៅមួយមិនចេះចប់សោះអាត្រង់តំណងហៅថាទុក្ខៈដល់ពេលហៅផ្ទុយហៅថាសុខៈខ្ញុំយល់ទេដល់ពេលហៅផ្ទុយហៅថាដល់ពេលវាអស់ហ្នឹងហៅថាសុខៈមកដូចទៀនម្ដងកំពុងតែឆេះមិនតាប្រទេសជាឆេះឆេះឆេះលុតឆេះលុតឆេះលុតអាត្រង់ដែលវាបដោដែលវាមិនចេះចប់មិនចេះហើយនឹងយើងហៅយ៉ាងខ្លីថាទុក្ខៈដល់ពេលថ្ងៃណាមួយវាដល់ពេលវាលឿនវិញអស់អលិញឆេញលែងមានអីទៅទៀតនឹងហៅថាសុខៈពេលថាវិមុតតែសុខហ្នឹងណាសុខគឺការរួចរំដោះប៉ុន្តែកុំឲ្យយល់ច្រឡំថាអូបើន័យថាចិត្តរបស់ព្រះរហន្តមានពេលខ្លះលោកចូលទៅកន្លែងនោះទៅសត្វវាសុខស្រួលវាទៅសោយវាទៅអីអីចឹងមែនទេខ្ញុំយល់ទេបាទញោមសួរថាតើបញ្ញុលនៃដូចម្ដេចទៅគឺជាចិត្តរបស់ព្រះរហន្តទេបើពិខុសណាមួយយកអញ្ចឹងទៅនិយាយណាអូអាត្មាបានវិមុតទៅហើយញោមអើយចិត្តរបស់អាត្មាបែបនេះហៅថាចិត្តវិមុតពួកអ្នកអួតមានតែពួកអ្នកអួតទេដែលនិយាយខ្លួនឯងមានវិមុតកើតដែលខ្លួនឯងមិនត្រាស់ដឹងសោះបើជាពិខុសគឺបរាជិកបងហៅថាមហាចោរបើជាកុសលហៅថាមហាចោរដែរអ្នកណាដែលលួចពាក្យថាវិមុតយកទៅប្រើទាំងឯងខ្លួនឯងសើមកវិញបន្តុកណាជាមហាចោរគេថាលួចគុណសម្បត្តិរបស់ព្រះរហន្តវិមុតតិនេះមិនមែនដូចយើងយកមកនិយាយថាខ្ញុំមានវិមុតតែអត់ទេអត់ទេដូចគុណសម្បត្តិ3យ៉ាងដូចព្រះសម្ដែងថាបញ្ញាគុណវិសុទ្ធិគុណករណាគុណលំដាប់ចាស់ព្រះរហន្តទេដែលលោកនិយាយចឹងពួកព្រះរហន្តធម្មតាអត់មាននិយាយយ៉ាងផង
សូម្បីតាណាគាមីសក្តាគាមីក៏លោកមិនអាចនិយាយថាខ្ញុំមាននូវវិសុទ្ធិគុណបញ្ញាគុណករណាគុណអាពាក្យថាវិសុទ្ធិគុណករណាគុណបញ្ញាគុណជាឈ្មោះដែលជាឈ្មោះដែលគេបង្កើតឡើងដើម្បីតែព្រះតបយ៉ាងអាគុណគុណសម្បត្តិ3យ៉ាងណាបើទោះបីព្រះរហន្តធម្មតាអាណាគាមីសក្តាគាមីក៏លោកមានករណាដែរក៏លោកមានក្តីបរិសុទ្ធដែរក៏លោកមានបញ្ញាដែរប៉ុន្តែជាក្បួនភាសាបាលីគឺគេមិនប្រើសម្រាប់សាវកទេអា3យ៉ាងមិញហ្នឹងគេបង្កើតឡើងសម្រាប់តែពុទ្ធតែប៉ុណ្ណោះពេលណាដែលគេនិយាយព្រាមថាវិសុទ្ធិគុណករណាគុណបញ្ញាគុណគឺគេដឹងថាគឺនិយាយចំពោះណាក្បួនភាសាបាលីគឺលោកបង្កើតចំពោះតែព្រះទេដល់ពេលអញ្ចឹងយើងវិសុទ្ធិគុណបញ្ញាគុណអីដែរអត់ទេអត់ទេយើងអាចនឹងមានបញ្ញាបញ្ញារបស់យើងនឹងកើតឡើងដើម្បីជាប្រយោជន៍យើងធ្វើប្រយោជន៍ដល់គេអញ្ចឹងយើងអាចនិយាយចឹងបានប៉ុន្តែมันគួរប្រើពាក្យនឹងទេជាពាក្យដែលប្រើសម្រាប់តែព្រះទេវិមុតតិសក់ប្រើសម្រាប់ពួកព្រះរហន្តវិសុទ្ធិគុណដែលគេចំណាំនិយាយថាអេតិពេសោភគវេរហង្គព្រះអង្គបរិបោសដោយគុណសម្បត្តិ3ទី1ករណាបញ្ញាវិសុទ្ធិនឹងគឺគេនិយាយថាព្រះទេហើយយើងមកវិសុទ្ធិអីដែរអត់ទេมันគួរប្រើទេបើភិក្ខុណាមួយខ្លួនឯងគ្មានសោះថាមកនិយាយអញ្ចឹងណាអានឹងថាបរាជិកថាអូនអត់រែមនុស្សធម៌ពូវិជគុណសម្បត្តិរបស់ព្រះរហន្តនេះយើងមិនអាចយើងមានត្រឹមធម្មតាជាលោកីយ៉ាងណាបើទោះបីមានបញ្ញាបើទោះបីមានក្តីបរិសុទ្ធផ្លូវចិត្តលើសជនធម្មតាបើទោះបីមានករណាអនុតសោចិត្តជួយចិត្តចែកម្លែកអញ្ចឹងប៉ុន្តែមិនដល់លំដាប់ប្រើពាក្យដែលប្រពុតប្រើទេអញ្ចឹងកុំប្រើពាក្យរបស់ព្រះពាក្យនោះគេសម្គាល់សម្រាប់អ្នកត្រាស់ដឹងឯងតែមួយដល់ពេលពាក្យថាវិមុតតិសុខនេះគេប្រើប្រាស់ព្រះរហន្តសម្បីតាណាគេមីលោកមិនគួរនិយាយពាក្យថាវិមុតតិសុខផងអាណាគេមីដែលជាលោកអ្នកត្រាស់ដឹងដែរលំដាប់ជាន់ទៀតមិនគួរប្រើវិមុតតិសុខផងសោតាក៏មិនគួរប្រើដែរពួកភាសានឹងគេបង្កើតដើម្បីតែព្រះអរហន្តតែប៉ុណ្ណោះនឹងមកថាញោមមើលសភៅសិនណារឿងស្ដាប់រឿងកឹតរឿងអីហ្នឹងឲ្យមើលពុទ្ធិកាសិនតែព្រះនិយាយពីអីបើមិនយ៉ាងវិញសុំឲ្យអូសំណួរខ្ញុំជ្រើជ្រើតើនេះមានអ្នកសួរសង្ខាសួរពីរឿងកាមាវចរៈចិត្តប្រហែលជាមិនបានឆ្លើយពេលហ្នឹងទេខ្ញុំចាំមើលពេលក្រោយសំណួរខ្ញុំខ្លះបានឆ្លុះបានឆ្លើយទេខ្ញុំអធិស្ឋានផងមកពីខ្ញុំសួរចង់មកឲ្យអាត្មាគោនិយាយច្រើនចាំមើលពេលក្រោយខ្ញុំកុំអន់សពូនចិត្តអីទៅយូរចូលមើលបានដងសួរបានឆ្លើយចាំមើលការ live ក្រោយអាត្មានឹងចាំសំណួររបស់ខ្ញុំដែលសួរក្រោយមិញដល់ពេល live ហ្នឹងអាចនឹងឆ្លើយខ្ញុំនៅក្នុងពេលហ្នឹងសម្រាប់ប៉ខ្ញុំប៉ុណ្ណឹងសិនចុះព្រោះអាត្មា live មកនិយាយមកយូរហើយវារីកអស់កម្លាំងខ្ញុំនិយាយលឿនពីហ្នឹងទៅអត់ស្រួលខ្លួនអញ្ចឹងសម្រាប់ប៉លាអាត្មាសការលាខ្ញុំលោកម្ចាស់គ្រូព្រះអង្គ